មហានិរតៈជា10ទៀតណាព្រះអង្គធំសំដែងមហានិរតៈជា10នេះប្រោះប្របាទពិសាហើយនឹងពពួកជនទាំងឡាយច្រើនណាស់120,000នាក់ទៀតដែលមកកល់ព្រះតមានពុភៈលើកទី1នៅនឹងព្រៃថ្មោតព្រៃថ្មោតជំទង់ទៀតណាតាលៈវ័នតាលៈវ័ននឹងព្រៃថ្មោតព្រះអង្គទ្រង់យាងទៅលើកទី1ហ្នឹងទៀតហើយទ្រង់ចូលទៅតាលៈវ័នហ្នឹងនាំភិក្ខុសង្ឃជាព្រះអរហន្ត1000អង្គពួកអូរវេលកសបៈនោះបូរាណជាដើដែលបូជាភ្លើងពីដើមនោះនឹងសត្វជាព្រះអរហន្តហើយហើយដល់ពពួកមហាជនក្នុងនគរមគធៈដែលអង្គៈអីអីហ្នឹងដែលធ្លាប់តែគោរពពួកជាដើទាំងអស់ហ្នឹងដល់មកអញ្ចឹងទៅអ្នកខ្លះក៏នឹកសង្ស័យមិនដឹងជាអ្នកណាជាគ្រូលើអ្នកណាព្រះសម្មាសម្ពុទ្ធហើយនឹងអូរវេលកសបៈហ្នឹងបានព្រះតមានពុភៈព្រះអង្គទ្រង់ជ្រាបការព្រះរិះរបស់មនុស្សមហាជនទាំងឡាយអញ្ចឹងក៏បានមានពុទ្ធិកាត្រាស់សួរទៅឧរវេលកសបៈថាមនាលកសបៈហេតុដូចម្តេចបានជាអ្នកឈប់បូជាភ្លើងហើយមកក្នុងសំណាក់តថាគតដូច្នេះក៏បានទូលដល់ព្រះសម្មាសម្ពុទ្ធឧរវេលកសបៈនោះបានទូលព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនការបូជាយ៉ាញ់បូជាភ្លើងនេះព្រោះប្រាថ្នារូបសម្លេងក្លិនរសសម្ផស្សពពួកនារីទាំងឡាយដែលជាមន្ទិលនៃឧបតិកិលេសខ្ញុំព្រះអង្គបានដល់នៅទីស្ងប់រងាប់ទីដែលផុតកង្វល់ទីដែលអស់ទៅនៃតណ្ហាតើឈប់មានការបូជាយ៉ាញ់ដូចនេះនឹងក្រាបទូលព្រះរាមាទុភិយមកជាសាវករបស់ព្រះអង្គណាឧរវេលកសបៈជាព្រះរហន្តបានឃើញនិព្វានត្រង់ការអស់ទៅនៃតណ្ហាអស់ទុក្ខអស់កង្វល់ចឹងម្ល៉េះអត់មានត្រូវការរូបសម្លេងក្លិនរសសម្ផស្សអីទៀតនោះឡើយរបស់ទាំងអស់ហ្នឹងវាសម្រាប់មានភ្នែកឃើញរូបហើយត្រេកអរនឹងរូបមានតិចឬសម្លេងហើយត្រេកអរនឹងសម្លេងតែដល់ទៅអស់សេចក្តីប្រកាន់ក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងទៅតណ្ហាទៅក្នុងអារម្មណ៍ទាំងពួងហ្នឹងក៏អស់ដែរទីនោះបានស្ងប់ទីហ្នឹងបណិតពិតដែលព្រះអរហន្តហ្នឹងបានឃើញច្បាស់គ្រប់ព្រះអង្គអញ្ចឹងដូចជាឧរវេលកសបៈតាទូលព្រះអង្គរួចទៅបានព្រះសមានុភិទ្រង់ត្រាស់ឲ្យសម្ដែងខ្លួនដើម្បីឲ្យពួកមហាជននឹងអស់សង្ស័យបានឧរវេលកសបៈនឹងហោះទៅលើមេឃហោះខ្ពស់ឡើង7ដងទៀតហើយក្នុង7ដងនេះគឺចុះមកថ្វាយបង្គំព្រះរាមាទុភិយប្រកាសថាព្រះអង្គជាសាស្តាខ្ញុំព្រះអង្គជាសាវកនេះហោះទៅទៀតធ្វើឲ្យពួកមហាជននឹងឯងបានដឹងច្បាស់ហើយនឹកនិយាយគ្នាអស្ចារ្យណាស់ព្រះតមានុភិយនឹងបានជួយឧរវេលកសបៈនឹងបានតែដល់ចឹងទៅព្រះតមានុភិយបានព្រះអង្គទ្រង់ជ្រាបសេចក្តីនឹងហើយព្រះអង្គទ្រង់ត្រាស់ចម្លែងថាឥឡូវតថាគតនឹងជាព្រះសម្មាសម្ពុទ្ធហើយជួយឧរវេលកសបៈជាដើមនេះមិនជាបញ្ហាអ្វីទេដែលតថាគតនៅមិនតាន់លះបងរាគៈទុសៈមោហៈអស់នោះតែក៏បានជួយ
ឧរវេលកាសបៈដែលជាអ្នកមានមិច្ឆាទិដ្ឋិដ៏អាក្រក់នោះរួចទៅព្រះអង្គគង់ជាតណ្ហៃភាពបានពិខោទាំងឡាយអរតនីព្រះអង្គណាសូមឲ្យព្រះអង្គទ្រង់សម្ដែងនៅប្រវត្តិរឿងព្រះជាដកហ្នឹងទេនឹងព្រះជាដកហ្នឹងឯងព្រះអង្គទ្រង់សម្ដែងនិរតិជាដកហ្នឹងក្នុងទស្សជាតិក្នុងទស្សជាតិហ្នឹងឃើញនិរតិជាដកនេះព្រះអង្គទ្រង់សម្ដែងមុនគេទេណាគឺវស្សាទី1ទូលមានពិខោទាំងឡាយតញ្ញវគិព្រះយោសម្លាញ់របស់ព្រះយោអីចឹងមកហើយមកដល់ផតតវគិយៈហ្នឹងក៏សម្ដែងអនុបពពីកថារេសច្ចៈធัวមកដល់ឧរវេលកសបៈអ្នកទីកសបៈគយាកសបៈអីហ្នឹងពិននៅនេភ្នំគយាសិស័កហ្នឹងភ្នំគយាសិស័កហ្នឹងប្រេកដូចស្វាតម្រៃចឹងទាំងតាមឈ្មោះគយាសិស័កហ្នឹងសម្ដែងអតិតបរិយាយសោតរួចបានព្រះអង្គយាងមកនគរមេកធៈហ្នឹងហើយចាប់ផ្ដើមសម្ដែងមហានិរតៈជាដកនេះណាមហានិរតៈកសបៈជាដកហ្នឹងនៅក្នុងមហានិបាតណាបីដកលេខ63ចឹងណារឿងមុនជាដកនៃមេរេជាដកហ្នឹងបីដកលេខ62ចឹងតែខ្ញុំកណៃសម្បត្តិអានសិក្សាផ្ទៀងជាមួយនឹងព្រះអត្ថកថាហើយកន្លែងណាដែលព្រះអត្ថកថាសម្ដែងបញ្ជល់មានចង់មានដើមខ្លះហ្នឹងក៏បានចាំទុកដើម្បីយកមកបញ្ជាក់កេនគុណចាស់ជូនញាតិញោមហើយក្នុងមហានិរតិជាដកនេះមិនត្រូវចាំបាច់អត្ថកថាឯប្រមាណទេព្រោះសេចក្តីទាំងអស់ហ្នឹងយើងយល់បានសពគ្រប់ហើយណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងទាំងណាអភិសម្ពុទ្ធគាថាសម្ដែងពីមហានិរតិកសបៈហ្នឹងនៅនគរទេវកហៈក្រុងមិថិលាហ្នឹងដែរទៀតប្រវត្តិរឿងរ៉ាវហ្នឹងណាព្រះរាជាទ្រង់ប្រណិមអង្គតិព្រះជាប្រណិមអង្គតិហ្នឹងដែលបានមកជាឧរវេលកសបៈទៀតមុនដំបូងមានសមាទិដ្ឋិទ្រង់ធัวអីល្អណាស់មានសមាទិដ្ឋិទៀតណាហើយមានកូនស្រីម្នាក់ស្អាតស្អាតល្អទៀតណាមានការរៀបរាប់ពីតាំងអំពីទ្រង់ត្រីសន្តានតាំងអំពីពួរសម្បល់តាំងអំពីចរិយាមេរយាទរក្សាអបោសតធ្វើទៀនកលាខែបានមកទទួលបរិយាក្របពី8ដា100,000កហបណៈនោះយកទៅធ្វើទៀនទៀតមានសិលាចារវត្តល្អណាស់គ្រប់ផ្នែកបង្គំ8ដាពមៀតដាឈ្មោះនាងរុចាទៀតនាងរុចានឹងបានមកជាអ្នកណាណានាងរុចាបានមកជាអ្នកណាណាព្រះអានន្ទណាក្នុងកាលនោះព្រះអានន្ទជានាងរុចាទៀតណានឹងមានកូនស្រីតែមួយនឹងគាត់ណាបានមានអាមាត្យ3នាក់ទៀតមានអាមាត្យ3នាក់ណាអញ្ចឹងខ្ញុំកណ្ដាញ់បាទអានណាព្រះរាជារបស់ពួកជននៅក្នុងដែនវិទេហៈជាក្សត្រទ្រង់ព្រះនាមអង្គតេណាដែលបានមកជាឧរវេលកសបៈហ្នឹងណាមានជាងច្រើនមានទ្រព្យច្រើនមានពួកពលមិនមានទីបំផុតចាលែជាព្រះបាទអង្គតេហ្នឹងទេ
នៅពេលទៅធម្មយាមដែលមិនទាន់កន្លងនៃរាត្រីជាគម្រប់15ថ្ងៃពេញបូរមី15កើតខែកដិកទាំងជាទីបំផុតនៃខែភ្លៀង4ខែណាជាទីរីកនៃផ្កាកុមុតព្រះអង្គទ្រង់ប្រជុំអាមាត្យទាំងឡាយជាបណ្ឌិតបរិបូរដោយការស្ដាប់ជាអ្នកញញឹមមុននិយាយណាជាអ្នកមានប្រាជ្ញាមួយឈ្មោះវិជ័យទៀតណាវិជ័យនឹងបានមកជាព្រះសិរីបុត្រណាមួយឈ្មោះសុនាមៈនឹងបានមកជាផតិជីណាផតិជីនិងសេនាបតីឈ្មោះអលិតៈនឹងបានមកជាទេវតាទៀតអលិតៈហ្នឹងណាព្រះជាមានអាមាត្យ3អ្នកហ្នឹងណាព្រះបាទទីតេហៈទ្រង់សួរអាមាត្យនោះជាលំដាប់ថាអ្នកទាំងឡាយចូលពោលតាមសេចក្តីពេញចិត្តផ្សេងផ្សេងគ្នាថ្ងៃនេះជារាត្រីជាទីបំផុតនៃខែភ្លៀង4ខែជាទីរីកនៃការកមុតមណ្ឌលប្រចាំដសកំចាត់បង់នៅភាពងងឹតថ្ងៃនេះយើងទាំងឡាយនឹងនៅដោយសេចក្តីត្រេកអរដូចម្តេចក្នុងរាត្រីរដូវនេះណាព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់សម្ដែងជាបន្តលំដាប់នោះសេនាបតីរបស់ព្រះរាជាឈ្មោះអលិតៈបានក្រាបទូលដូច្នេះថាយើងខ្ញុំនឹងចាត់ចែងយានពលនិងសេនាទាំងអស់ដែលមានចិត្តរីករាយហើយបើពិតព្រះសម្មតិទេពយើងខ្ញុំមានពួកពលមិនមានទីបំផុតនឹងចេញទៅដើម្បីច្បាំងពួកព្រះរាជាណាមិនមកចុះនៅក្នុងអំណាចយើងនឹងនាំចូលឲ្យមកចុះនៅក្នុងអំណាចរបស់ព្រះអង្គនេះជាសេចក្តីយល់ផ្ទាល់ខ្លួនរបស់ទូលព្រះបង្គំជាខ្ញុំពួកទូលបង្គំជាខ្ញុំនឹងផ្ចាំងចិត្តត្រូវដែលមិនតាន់ផ្ចាំងបើពេលព្រះសម្មតិទេពសូមព្រះអង្គត្រេកអរក្នុងចម្បាំងនេះជាសេចក្តីចូលចិត្តរបស់ទូលព្រះបង្គំជាខ្ញុំនឹងអាលិតតជាសេនាបតីទៀតបានមកជាទេវតាណាដល់ព្រះរាជាមានព្រះរាជអង្ការសួរថារាត្រីពេញបូរមីមេឃស្រឡះ15កើតខែកដឹកអញ្ចឹងពលឺប្រចាំពលសកំចាត់បងនៅភាពប្រមិតចលបកត្រជាក់សន្សើមធ្លាក់អញ្ចឹងតើយើងរីករាយយ៉ាងណានៅក្នុងវេលារាត្រីអញ្ចឹងអលិតៈថាខ្ញុំព្រះអង្គលើកតបទៅច្បាំងយកនៅគោមកថ្វាយព្រះអង្គណាដល់អញ្ចឹងទៅព្រះរាជាអត់ពេញបតីហើយក៏មិនពលតោះថាអីទៅនៅស្ងៀមអញ្ចឹងទៅបានអាមាត្យឈ្មោះសុនាមៈនឹងបានមកជាផតិជីទៀតផតិជីក្នុងសាសនាព្រះរាមាភិយជាព្រះអរហន្តមួយអង្គដែរទៀតណាក្នុងកាលដែលព្រះរាមាភិយព្រះអង្គទ្រង់យាងមកកាន់ក្រុងសាវត្ថីហើយក្នុងសម័យកាលនៃព្រះនាងវិសាខាមហាបាសិកាទូលព្រះរាមាភិយដើម្បីកសាងពុទ្ធារាមក្នុងកាលនោះត្រូវកសាង9ខែព្រះរាមាភិយព្រះអង្គអត់បានគង់នៅទេចាត់ឲ្យព្រះមហាមុខកលៀននឹងពីកសង់នឹងឯងជួយចាត់ចែងទៀតចង្អុលបង្ហាញប្រាប់ត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចនឹងឯងដើម្បីជាសេនាសនៈរបស់សង្ឃព្រះរាមាភិយព្រះអង្គទ្រង់យាងមកផុតតិយនគរទៀតក្នុងពេលវិសាខាកសាងពុទ្ធារាមនឹងព្រះអង្គទ្រង់យាងមកប្រោសផុតតិជីនឹងបានជាព្រះអរហន្តមានឫទ្ធិច្រើនទៀតមានអានុភាពច្រើនសំដែងពីមានប្រសាទចក្រវត្តដែលលិចផុតក្នុងបាតមហាសមុទ្រដោយឫទ្ធិប្រាប់ដល់ភិក្ខុទាំងឡាយដែលយល់ថាព្រះផតិជីនេះពោលអួតអរហត្តផលណាព្រះផតិជីធ្លាប់កើតជាស្ដេចចក្រពត្តិទាំង
ណាពីជាតិមុនមកហើយសំដែងចក្រវត្តដែលលិចចុះទៅក្នុងបាតសមុទ្រហ្នឹងឲ្យពពួកជនឃើញជាការសំដែងដោយរិទ្ធបានពិខុទាំងឡាយដឹងថាលោកជាព្រះអរហន្តហ្នឹងផុតតិចមួយអង្គតែហើយក្នុងកាលហ្នឹងជាអាមាតរបស់ព្រះជាអង្គតេជាសេនាបតីសេនាបតីគឺអលិតៈណាហើយដល់ទៅសុនាមៈហ្នឹងក៏ជារាជបរោះជារាជបរោះមានឋានៈតែប្រហែលគ្នានឹងដែរទៀតបន្តបន្តគ្នានឹងដែរព្រះរាជាហ្នឹងមានណាអាចទៀតណាព្រះអង្គទ្រង់ប្រជុំអាមាត្យដែលជាបណ្ឌិតបរិបូរដោយការស្ដាប់ជាអ្នកញញឹមមុននិយាយជាអ្នកមានបញ្ញាទៀតណាហើយសុនាមៈនេះនឹងដែលបានមកជាផុតវិជិហ្នឹងអាមាត្យឈ្មោះសុនាមៈបានស្ដាប់ពាក្យអលិតៈសេនាបតីហើយក៏បានក្រាបទូលដូច្នេះថាបើពិតមហារាជពួកសត្រូវទាំងអស់មកចុះក្នុងអំណាចរបស់ព្រះអង្គច្រាប់ហើយតើពួកសត្រូវមានគ្រឿងសត្រាដាក់ចុះហើយតែងប្រព្រឹត្តបន្ទន់បន្ទាបមហោស្រពដ៏ឧត្តមនឹងមានក្នុងថ្ងៃនេះការច្បាំងទូលព្រះបង្គំជាខ្ញុំមិនពេញចិត្តទេជន់ទាំងឡាយចូលនាំយកបាយទឹកបង្អែមយ៉ាងឆាប់មកថ្លៃព្រះអង្គបើពិតព្រះសម្មតិទេសូមព្រះអង្គព្រះអរក្នុងការរំជ្រៀងនិងគ្រឿងប្រគំដោយកាមទាំងឡាយចុះណាហ្នឹងរួចទៅព្រះរាជាក៏មិនពេញបតីដែរណាដល់អញ្ចឹងបានវិជ័យអាមាត្យនឹងម្ដងតែបានគិតឃើញថាធម្មតាអ្នកប្រាជ្ញតែចូលចិត្តចូលទៅសួរបញ្ហាចូលចិត្តស្ដាប់ពាក្យជាសុភាសិតអញ្ចឹងក៏បានទូលឡើងនៅពេលដែលវិជ័យអាមាត្យនឹងបានស្ដាប់ពាក្យរបស់សុនាមអាមាត្យហើយក៏បានក្រាបទូលដូច្នេះថាបបិទ្ធមហារាជកាមទាំងអស់ប្រកាសដល់ព្រះអង្គជានិច្ចហើយតើបបិទ្ធព្រះសម្មតិទេតាមទាំងនេះព្រះអង្គមិនមែនបានដោយក្រទេកាលបើព្រះអង្គប្រាថ្នារីករាយដោយកាមទាំងឡាយកាមទាំងឡាយព្រះអង្គបានសັບសັບកាមនេះមិនមែនជាសេចក្តីពេញចិត្តរបស់ទូលព្រះបង្គំជាខ្ញុំទេសមណៈព្រាហ្មណាអ្នកដឹងនៅអត្តអ្នកដឹងនៅធោជាអ្នកស្វែងរកគុណក៏បីបន្ទោបងសេចក្តីសង្ស័យនៃយើងទាំងឡាយក្នុងថ្ងៃនេះបានយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាហ្មជាពហុសោតនោះណាព្រះជាទ្រង់ព្រះនាមអង្គតេទ្រង់ព្រះសណ្ដាប់ពាក្យនៃព្រះវិជ័យមាត្រហើយទ្រង់ត្រាស់ថាការនេះពេញចិត្តដល់យើងដូចជាអាមាត្រឈ្មោះវិជ័យនឹងបានពោលអញ្ចឹងសមណៈព្រាហ្មណាជាអ្នកដឹងអត្តជាអ្នកដឹងធួជាអ្នកស្វែងរកនៅគុណក៏បីបន្ទោបង់ចក្រីសង្ស័យនៃយើងទាំងឡាយបានក្នុងថ្ងៃនេះយើងទាំងឡាយនឹងចូលទៅរកសមណៈព្រាហ្មជាពហុសោតនោះអ្នកទាំងអស់គ្នាចូលធ្វើសេចក្តីយល់ចុះយើងគួរចូលទៅរកបណ្ឌិតណាដែលជាអ្នកដឹងអត្តជាអ្នកដឹងធួជាអ្នកស្វែងរកនៅគុណបន្ទោបង់ចក្រីសង្ស័យនៃពួកយើងបានក្នុងថ្ងៃនេះអលិតៈសេនាបតីបានស្ដាប់ព្រះបន្ទូលនៃព្រះបាទវិទេហៈហើយក៏បានក្រាបទូលដូច្នេះហ្នឹងអលិតៈសេនាបតីដែលមកជាទេវទត្តហ្នឹងបានទូលព្រះរាជាថាមានអាចេលកៈអាចេលកៈប្រែថាអ្នកអត់សពុតណាអ្នកអត់សពុតអត់ទាំងអស់ស្រាប់ហ្មងតែចែលណាសពថ្ងៃនៅសម្បើមទៀតណាណាហើយអាចារ្យលកៈមកអង្គនេះដែលគេសន្មតថាជាអ្នកប្រាជ្ញគង់នៅក្នុងមិគទេយវ័នអាចារ្យលកៈនេះឈ្មោះគុណៈជាកស្សបៈកោតជាអ្នក
ចេះដឹងជាអ្នកពោលពាក្យដល់វិចិត្រជាកណាចាបបិទ្ធិសមតិទេពយើងគូចូលទៅរកអាចេលកៈនោះគឺលោកអាចេលកៈហ្នឹងនឹងបន្តបងនៅសេចក្តីសង្ស័យនៃពួកយើងបានណាអាចារ្យទៀតអាចារ្យឈ្មោះគុណៈនេះបានមកជាសុណខត្តលជ្ជវីទៀតមុនដំបូងបួសដែរតើបួសបានសម្រាប់ទេពចក្ខុមើលទេវតាឃើញហើយដល់ចឹងទៅស្ដាប់អត់ឮសុំប្រកម្មឋានទីព្រះអង្គដើម្បីបាននៅទេពសោតព្រះអង្គមិនប្រទានព្រោះព្រះអង្គជ្រាបថាមិនអាចសម្រាប់បានព្រោះពីដើមធ្លាប់វាយលោកនេនមកអង្គឈាមចេញវិទ្យាខ្លាំងម្ល៉េះបាបប្រកម្មហ្នឹងវារេរាំងมันអាចឲ្យបាននៅទេពសោតព្រះតមានវិភាកព្រះអង្គមិនប្រទានសុណខត្តលជ្ជវីថាព្រះតមានវិភាកចំណែននឹងខ្លួនมันចង់ប្រទានកម្មដ្ឋានឲ្យច្រើននេះក្រៃលោកខ្លួនបានវិជាច្រើនចេះដឹងច្រើនស្មើព្រះអង្គយល់ខុសទេយល់ខុសព្រះតមានវិភាកហើយបានពោលទោសពធព្រះវិន័យច្រើនណាសុណខត្តលជ្ជវីហ្នឹងហើយណាក្រោយមកសឹកទៀតណាហ្នឹងកាលហ្នឹងជាអាចារ្យហ្នឹងណាដែលអលិតចនាបតីនឹងត្រាប់ទូលព្រះរាជានឹងឲ្យចូលទៅរកអាចារ្យនឹងព្រះរាជាទ្រង់ព្រះសណ្ដាប់ពាក្យនៃអលិតចនាបតីហើយទ្រង់បង្កប់ញេសារថីថាយើងនឹងទៅកាន់មិគតិយវ័នអ្នកចូលនាំយកនៅយានដែលទិនហើយមកក្នុងទីនេះពួកនេសារថីបានទិនផ្សាយព្រះរាជានោះនៅយានជាវិការៈនៃភ្លុកមានត្រពួងជាវិការៈនៃប្រាក់មានប្រដាប់ជាបរិវារដ៏សរលងហាក់ដូចជាមុខនៃរាត្រីដែលប្រតិចតុឬដូចប្រចាំពេញវងក្នុងរត់នោះនៃសារថីបានទិមសេះសន្ធប4មានសម្បល់ដោយការកុមុតមានសន្ទុះលឿនប្រហែលនិងសន្ទុះខ្យល់ដែលបង្ហាត់ល្អហើយប្រដាប់ដោយកម្រងផ្កាជាវិការៈនៃមាសមានព្រះក្លោះសរត់សសេះសព្រះបាទវិទេហៈយាងទៅដោយរត់នោះជាមួយនឹងពួកអាមាត្រក៏ល្អដូចជាព្រះច័ន្ទពលដ៏ច្រើនជាអ្នកត្រួតត្រងលំពេងនឹងដាវទាំងពួកជនអ្នកក្លាហានទៅជិះលើខ្នងសេះហើយតាមដង្ហែព្រះរាជានោះដែលជាធំដ៏ប្រសើរជាងនរៈព្រះបាទវិទេហៈជាស្ដេចនោះក៏យាងទៅកាន់ឧទ្យានដោយមួយរំពេចត្រង់ចុះពីយានយាងតល់ព្រះបាទតែមួយជាមួយនឹងអាមាត្រក៏យាងទៅរោគអាជីវៈឈ្មោះគុណៈណាគ្រានោះព្រាមនិងកហបតីទាំងឡាយដែលមកប្រជុំគ្នាក្នុងឧទ្យាននោះព្រះរាជាក៏មិនបណ្ដេញព្រាមនិងកហបតីទាំងនោះដែលមកកាន់ទីដែលមិនបានធ្វើឱកាសតែពួកព្រាមពួកកហបតីអីក៏មកដែរក្នុងពេលហ្នឹងតែទៅរោគអាជីវៈអាចារ្យនឹងទាំងអស់គ្នាជាមួយនឹងព្រះរាជាមួយព្រះអង្គលំដាប់នោះព្រះរាជានោះចូលទៅក្នុងទីដែលសំគូប្រថាប់លើពូកមានសម្ផស្សទុនលើកំរាលដោះវិចិត្រមានសម្ផស្សទុនលើទីដែលគេក្រាលដោយកំរាលដោះទុនព្រះរាជានោះគង់ហើយក៏រីករាយជាមួយនឹងអាចិលកៈលំដាប់នោះទ្រង់ត្រាស់នៅពាក្យគួររលឹកថាបបិទ្ធលោកបែចម្រើនចរិរៈរបស់លោកអាចប្រព្រឹត្តទៅបានទេឬភាពខ្យល់មិនប្រព្រឹត្តទៅស្រួលក្នុងចរិរៈទេឬការប្រព្រឹត្តចិញ្ចឹមជីវិតរបស់លោកមិនលំបាកទេឬលោកបានដំបាយខ្លះដែរឬលោកមិនមានអាពាធទេឬចក្ខុរបស់លោកមិនសាបសូន្យទេឬអាចិលកសបៈឈ្មោះគុណៈ
បានរីករាយតបនឹងប្របាទវិទេហៈដែលទ្រង់ព្រេងអរក្នុងវិន័យដោយពាក្យថាបបិទ្ធមហារាជអាត្មាភាពលមូមញ៉ាំងសរីរៈឲ្យប្រព្រឹត្តទៅបានខាងដើមដំណើរទាំងអស់នោះដំណើរទាំងពីរដែលព្រះអង្គត្រាស់ជួឲ្យនោះក៏ជ្រួលដែរបបិទ្ធប្របាទវិទេហៈបច្ចាំតក្រៀមទាំងឡាយរបស់ព្រះអង្គមិនបាស់បោទេឬយានរបស់ព្រះអង្គមិនខូចខាតទេឬវេអនៈនៅប្រព្រឹត្តទៅបានទេឬជាតិទាំងឡាយដែលដុតចំណៅសរីរៈរបស់ព្រះអង្គមិនមានទេឬដំណាប់នោះព្រះរាជាព្រះអង្គសរសើរក្នុងរដ្ឋទ្រង់ប្រាថ្នាធัวក៏រីករាយតបទៅស៊ូអត្តផងធัวផងហេតុតែគួរដឹងផងថាបបពេតកសបកោតសត្វកបីប្រព្រឹត្តធัวក្នុងមេតាបេតាតើដូចម្ដេចកបីប្រព្រឹត្តក្នុងអាចារ្យតើដោយម្ដេចកបីប្រព្រឹត្តក្នុងកូននិងប្រពន្ធតើដោយម្ដេចកបីប្រព្រឹត្តក្នុងពួកមនុស្សចាស់តើដោយម្ដេចក្នុងសមណព្រាហ្មណ៍តើដោយម្ដេចក្នុងពួកពលតើដោយម្ដេចកបីប្រព្រឹត្តក្នុងជនបទតើដោយម្ដេចសត្វទាំងឡាយប្រព្រឹត្តធัวដោយម្ដេចលះលោកនេះទៅហើយទៅកាន់សុគតិភពចាប់ពួកខ្លះស្ថិតនៅក្នុងអខោមានក្បាលសំយងចុះធ្លាក់ទៅកាន់នរកនោះតើដោយម្ដេចតាមពិតពាក្យទាំងអស់នេះជាពាក្យដែលគូស៊ូព្រះសម្មាសម្ពុទ្ធក្រណីពេលហ្នឹងព្រះអង្គព្រះសម្មាសម្ពុទ្ធអីមិនមានអញ្ចឹងណាប៉ុន្តែពាក្យហ្នឹងជាពាក្យស៊ូល្អណាស់សំស៊ូដល់ព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធឬក៏ពុទ្ធសាវកពំនោះសោតទេស៊ូព្រះបរមពោធិសត្វអីអញ្ចឹងទៅណាហ្នឹងប៉ុន្តែនេះអត់ទៅស៊ូអាចែលលងងខ្លៅអត់មានដឹងអីទាំងអស់បាទនឹងសួរទៅចំចឹងទៀតព្រះដ៏មានពុភៈព្រះអង្គទ្រង់ត្រាស់ជាបន្តថាអជិលកៈជាកសបកោតបានស្ដាប់ព្រះបន្ទូលប្របាទវិទេហៈហើយក៏ទូលដូច្នេះថាបបិទ្ធមារីសូមព្រះអង្គទ្រង់ព្រះសម្ដាប់នៅបទដែលពិតមិនឃ្លៀងឃ្លាតរបស់អាត្មាភាពចុះផលល្អនិងអាក្រក់របស់បុគ្គលអ្នកប្រព្រឹត្តធัวមិនមានទេបបិទ្ធព្រះសម្មតិទេបរលោកមិនមានដែរព្រោះថាក្នុងលោកនេះមាននរណាមកពីបរលោកនោះបបិទ្ធព្រះសម្មតិទេមួយទៀតមេតាបិតាមិនមានទេមេតានឹងមានមកពីណាបិតានឹងមានមកពីណាមិនមានគុណណាទៀតតែនិយាយថាមិនមានហ្នឹងណាបុគ្គលដែលឈ្មោះថាអាចារ្យមិនមានទេបុគ្គលណានឹងទូលមានបុគ្គលដែលទូលមានមិនបានសត្វទាំងឡាយមានតលយៈភាពស្មើស្មើគ្នាសត្វទាំងឡាយជាអ្នកគោរពបុគ្គលចាស់មិនមានទេកម្លាំងក្តីជាយាមក្តីក៏មិនមានដែរបរោះអ្នកជាយាមនឹងមានមកពីណាអានេះណត្តកៈទិដ្ឋិទៀតណានិយាយពីស្អីក៏មិនមានណាមិនមានគុណមិនមានលោកនេះមិនមានលោកខាងមុខអញ្ចឹងព្រោះថាសត្វទាំងឡាយទៀងដូចជាទូកតូចចងខ្ជាប់នឹងទូកធំសត្វរមែងបានរបស់ដែលត្រូវបានផលទៀនក្នុងបរលោកនោះនឹងមានមកពីណាបបិទ្ធព្រះសម្មតិទេផលទៀនមិនមានទេបបិទ្ធព្រះសម្មតិទេពីលេជាយាមមិនមានអំណាចទេទៀនគឺពួកជនពេលទេតាដែលបញ្ញាប់មកពួកបណ្ឌិតចាំតែទទួលយកនូវទៀននោះពួកជនពេលជាអ្នកមិនមានអំណាចចំកល់ខ្លួនថាជាបណ្ឌិតរមែងឲ្យទៀនដល់បណ្ឌិតទាំងឡាយតែគេថាទៀនហ្នឹងពួកបណ្ឌិតបញ្ញាប់ប្រាប់ជនពេលទាំងឡាយហ្នឹងថាឲ្យធ្វើទៀនទៅអញ្ចឹងនឹងមិឆាតថេនៅរបស់អាចារ្យលាជីវៈឈ្មោះគុណៈហ្នឹងផ្លើងដីទឹកខ្យល់សក់ទុកនឹងជីវិតទាំង7នេះឈ្មោះថាពួកទៀងជាសភាវៈឲ្យដាច់មិនបានឲ្យកម្រើកមិនបានពួកទៀងទាំង7នេះក៏បីរស់នៅជាតារាបដែលបុគ្គលកាត់ហើយមិនឈ្មោះថាកាត់បុគ្គលអ្នកសម្លាប់ប្តីបុគ្គលអ្នកកាត់ក្តីមិនមានអ្នកណាឈ្មោះថាសម្លាប់អ្នកណាបាននឹងគេយល់ថា
ទឹកដីភ្លើងចោលកប់ទុកនឹងជីវិតនេះអត់មាននរណាសម្លាប់បានទេគ្រឿងសាស្ត្រាទាំងឡាយព្រមតែចូលទៅក្នុងចន្លោះនៃពួកធួទៀងទាំង7នឹងតែប៉ុណ្ណោះបុគ្គលណាយកដាវដៃសំលៀងហើយកាត់ក្បាលជនដទៃបុគ្គលនោះមិនឈ្មោះថាកាត់នៅពួកទៀងទាំងនោះទេផលនៃបាបក្នុងការកាត់នោះមិនមានឡើយនឹងមានមកពីណាសត្វទាំងអស់កាលអន្ទោលអស់មហាកាត់84ទៅបរិសុទ្ធឯងកាលបើមិនទាន់ដល់កាលនោះបុគ្គលក៏បីសម្រួមក៏មិនបរិសុទ្ធទោះជាសម្រួមទោះជាកម្មសិលទោះជាឲ្យទានអីយ៉ាងម៉េចក៏ដោយបើមិនទាន់បាន84មហាកាត់ទេគឺមិនទាន់បរិសុទ្ធទេណាគេយល់ឃើញអញ្ចឹងណាកាលបើមិនទាន់ដល់កំណត់នោះពួកសត្វសំបីប្រព្រឹត្តល្អច្រើនក៏មិនបរិសុទ្ធទុកជាធ្វើបាបច្រើនក៏មិនចន្លងពោះនៅឋានៈនោះដែរធ្វើបាបច្រើនត្រឡប់ម៉ែត្រឡប់ឪអីយ៉ាងម៉េចក៏ដោយមិនពោះអំពី84មហាកាត់ទេដល់នៅសេចក្តីបរិសុទ្ធឯងឯងទៅតែមកអញ្ចឹងណាសេចក្តីបរិសុទ្ធនៃយើងទាំងឡាយតាមលំដាប់នៃកាត់84យើងទាំងឡាយមិនចន្លងពោះកម្រិតដល់ទៀងនោះទេដូចជាសាគរមិនចន្លងពោះនៅច្រាំងអាហ្នឹងគេជាកោឧឆេតតិដ្ឋិអញ្ចឹងវិញណាអលិតសេនាបតីលោកស្ដាប់ពាក្យអាចារ្យដែលជាកសបៈកោតហើយក៏ពោលដូចនេះថាលោកដ៏ចម្រើនពោលយ៉ាងណាពាក្យនោះពេញចិត្តខ្ញុំហើយខ្ញុំរលឹកជាតិរបស់ខ្លួនក្នុងកាលមុនដែលអន្ទោលទៅហើយថាក្នុងកាលមុនខ្ញុំកើតជាមនុស្សប្រព្រឹត្តអាក្រក់ឈ្មោះបញ្ចលៈជាអ្នកសម្លាប់គោខ្ញុំបានធ្វើបាបដ៏ច្រើននៅក្នុងក្រុងពារាណសីជាក្រុងដ៏សម្បូរខ្ញុំបានសម្លាប់សត្វច្រើនណាស់សម្លាប់តាំងពីកបីជ្រូកពពែហើយដល់ខ្ញុំចុតិចាអំពីអត្តភាពនោះមកខ្ញុំមកកើតក្នុងតកូលសេនាបតីនេះដុកស្ដំក្នុងទីនេះផលណាសម្ដែងបន្តក្នុងនិរតិជាដកជាងខ្សែអត្តលេខ741ហ្នឹងកាលដែលអាចារ្យឈ្មោះគុណៈនឹងបានពោលអំពីសង្សារវដ្តនឹងឯងបរិសុទ្ធឯងឯងដល់84កាប់ទៅវាបរិសុទ្ធហើយអញ្ចឹងគឺថាអត់មានបុណ្យអត់មានបាបអីទេធ្វើបុណ្យទៅក៏វាមិនបានបរិសុទ្ធហ្នឹងធ្វើបាបទៅក៏មិនប្រព្រឹត្តកន្លងហ្នឹងអានិតៈហ្នឹងគេថាត្រូវហ៎កាលមុនខ្ញុំចាំជាតិបានខ្ញុំនៅក្រុងពារាណសីឈ្មោះបញ្ចលៈហ្នឹងខ្ញុំស្លាប់ជ្រូកគោក្របីឈាមពពែស្លាប់មកបានកើតជាសេនាបតីដូច្នេះមានបាបអីមើលស្លាប់មានទៅនរកឯណាបានមកជាសេនាបតីនឹងវាសារស្លាប់ជ្រូកគោក្បីនឹងវាអត់មានបាបអីទេអានោះយល់អញ្ចឹងទៅវាត្រូវគ្នាទេតែតាមពិតមុននឹងគាត់ស្លាប់ជ្រូកគោក្បីអីទាំងអស់ហ្នឹងណាណាគាត់បានថ្វាយការដល់សុវណ្ណចេតដីដែលបញ្ចុះប្រធានព្រះសមាសម្ពុទ្ធកសបៈចឹងណាព្រះសមាសម្ពុទ្ធកសបៈព្រះនិព្វានទៅក៏សាងចេតដីបញ្ចុះប្រធានហ្នឹងក្នុងការហ្នឹងគាត់បានយកផ្កាទៅថ្វាយចេតដីហ្នឹងហើយបំណងមិនតាន់បានឲ្យផលទេអន្ទោលយល់យកកំណើតមកដែលនៅជាបឋជននេះគាត់កើតក្នុងក្រុងពារាណសីនេះសម្រាប់សត្វនេះហើយបាបកម្មនឹងវាអត់តាន់បានឲ្យផលទេដូចជាដុំលងើកតែកប់ទៅដល់ផេះអញ្ចឹងវាមិនតាន់បានឲ្យផលផងបំដែលបានស្វាយផ្កាហ្នឹងឲ្យគាត់មកកើតជាសេនាបតីនេះហើយគាត់ទៅអត់ដឹងគាត់ចាំជាតិបានត្រឹមតែគាត់ស្លាប់ជ្រូកគោពពែឈាមហើយដល់អញ្ចឹងទៅគាត់ឃើញថាបាបអត់បានឲ្យផលទេគាត់មកកើតជាសេនាបតីហ្នឹងណា
អាហ្នឹងក៏អត់ដឹងថាដែលគាត់មកការទេសនាប្រដីហ្នឹងដោយគាត់បានថ្វាយផ្កាចំពោះសវណ្ណចេតីបញ្ចុះប្រធានរបស់ព្រះកស្សបៈទុសពលនោះហ្នឹងវាធ្វើឲ្យគាត់ហ្នឹងយល់ខុសថែមទៅលើអាការដែលគាត់បានស្ដាប់បាបប្រមិត្តបុគ្គលមិឆាទិដ្ឋិដល់អញ្ចឹងទៅយល់ខុសមែនទែនទៅប្រាយទាំងណាហើយក្នុងពេលនោះនៅក្រុងមិថិលានឹងមានបរិសម្ពត្តម្នាក់ឈ្មោះទេស័កណាអត់ទោះជាទេស័កឈ្មោះវិជកៈណាជាទេស័កជាខ្ញុំបម្រើគេណាឈ្មោះវិជកៈហើយគាត់រក្សាអបោសុតសិលគាត់ជាខ្ញុំបម្រើគេមែនប៉ុន្តែគាត់រក្សាអបោសុតដល់ថ្ងៃអបោសុតគាត់រក្សាហើយក៏បានចូលទៅកាន់សំណាក់អាចារ្យលកៈឈ្មោះគុណៈនឹងដែរវិជកៈបានស្ដាប់ពាក្យអាចារ្យលកៈនឹងហើយស្ដាប់ពាក្យអលិតសេនាបតីទៀតដល់អញ្ចឹងទៅដកដង្ហើមធំដកដង្ហើមចេញក្តៅរឿយរឿយហើយយំបង្ហូរទឹកភ្នែកបដាលចឹងណាព្រះរាជាប្រមាទវិទេហៈទ្រង់ត្រាស់សួរវិជកៈនោះថាម្នាសម្លាញ់អ្នកយំតើដើម្បីអ្វីអ្នកបានលើបានឃើញអ្វីអ្នកដល់នៅទុក្ខវេទនាដូចម្ដេចចូលប្រាប់ឲ្យយើងដឹងផងវិជកៈបានស្ដាប់ព្រះបន្ទូលប្របាទវិទេហៈហើយក្រាបបង្គំទូលថាបបិទ្ធមារាយទុក្ខវេទនារបស់ទូលបង្គំជាខ្ញុំមិនមានទេសូមព្រះអង្គទ្រង់ព្រះសម្ដាប់ចុះទូលបង្គំជាខ្ញុំរលឹកឃើញនៅសេចក្ដីសុខរបស់ទូលព្រះបង្គំជាខ្ញុំក្នុងជាតិមុនកាលដែលបានកើតភវៈជាសិទ្ធិជាអ្នកត្រេកអរក្នុងគុណធម៌ក្នុងបរិយឈ្មោះសាកេតទូលព្រះបង្គំជាខ្ញុំត្រូវពួកព្រាហ្មណ៍និងកហបតីសរសើរហើយថាជាអ្នកត្រេកអរក្នុងការចែកអំលែកទានជាអ្នកមានការងារដ៏ស្អាតតែទូលព្រះបង្គំជាខ្ញុំក្នុងកាលនោះគឺនឹកមិនឃើញនៅអំពើអាក្រក់ដែលខ្លួនបានធ្វើហើយនោះទេធ្វើតែអំពើល្អតែប៉ុណ្ណោះបបិទ្ធប្របាទវិទេហៈទូលព្រះបង្គំជាខ្ញុំលោកចុកតេចាពីអត្ថភាពនោះមកកើតក្នុងគួរនៃកំភៈទាសីជាស្រីទូរគុតក្នុងក្រុងមិថិលានេះតាំងតពីកើតមកទូលព្រះបង្គំជាខ្ញុំទូរគុតក្រៃពេកសំបីទូលព្រះបង្គំជាខ្ញុំទូរគុតយ៉ាងនេះក៏តាំងនៅក្នុងការប្រព្រឹត្តស្មើគឺប្រព្រឹត្តធម៌តែងឲ្យផត់ពាក្យកណ្ដាលដល់បុគ្គលអ្នកត្រូវការតែងរសាអបោសុតអស់ថ្ងៃ14 15សប្តាហ៍កាលមិនបានបៀតបៀនសត្វផងវាចាការលួចលាក់ផងអំពើដែលសន្សំល្អហើយទាំងអស់នេះជារបស់អិតផលដោយពិតទូលព្រះបង្គំជាខ្ញុំសង្កល់ថាសិលនេះមិនមានប្រយោជន៍ទេដូចជាអលិតសេនាបតីបានពោលហើយដែលទូលព្រះបង្គំជាខ្ញុំទទួលទុកទោសដោយជាក់ស្ដែងនេះដូចជាអ្នកលេងដែលមិនមានសិល្បៈឬដូចជាអលិតសេនាបតីជាអ្នកលេងដាសកាបានរៀនហើយបានទទួលនៅការឈ្នះទូលព្រះបង្គំមិនឃើញឃ្វាសម្រាប់ទៅកម្មសុខតិសោះបើពិតមារាជព្រោះហេតុនោះបានជាទូលព្រះបង្គំជាខ្ញុំយំទូលព្រោះបានស្ដាប់ភេសិតនៃអាចិលកៈជាកស្សបៈកូនណាមនឹងទេសៈនឹងទេសៈនឹងគាត់កត់យំណាកត់យំកត់រៀបរាប់ពីរឿងរ៉ាវរបស់គាត់ហ្នឹងទេទេសៈណាហ្នឹងគាត់ស្ដាប់ទៅគាត់យំព្រោះគាត់ពីដើមគាត់ធ្លាប់ការជាសិទ្ធិណាគាត់ធ្លាប់ការជាសិទ្ធិហើយដល់គាត់ធ្វើទៀនច្រើនណាស់នេះគាត់ចែកលេខទៀនមានការងារដ៏ស្អាតហើយគាត់នឹកមិនឃើញអំពើអាក្រក់ដែលគាត់បានធ្វើទេក្នុងជាតិហ្នឹង
ើយស្រាប់តែស្លាប់មកកើតជាកូនទាសីកើតជាកូនទាសីអញ្ចឹងហើយនេះក៏គាត់គិតឃើញថាក្រលំបាកអញ្ចឹងហើយយើងត្រូវរក្សាប្រព្រឹត្តធម៌ស្មើរក្សាអបោសុតកុំឲ្យបៀតបៀនសត្វបំពេញបុណ្យកុសលតែទីបំផុតឥឡូវអត់បានផលអីទេគាត់យល់ខុសតាមគេចឹងតែមកស្ដាប់អានេះបាបប្រមិតអញ្ចឹងចឹងមកស្ដាប់ទៅយល់ខុសគាត់ថាគាត់នឹងដូចជាអ្នកលេងតបែងចាំងអញ្ចឹងណាគាត់មិនមាននៅសិល្បៈវិទ្យាអញ្ចឹងណាដូចជាអ្នកលេងដែលមិនមានសិល្បៈគឺបាទឯងគាត់ល្ងងគាត់អត់ឆ្លាតណាគាត់ចាំជាតិគាត់ពីជាតិមុនគាត់កើតជាសិទ្ធិហំធ្វើបុណ្យសម្បើមែនទេណាមកកើតជាខ្ញុំបំរើគេហើយគាត់ល្ងងបណ្ដាទៅទៀតអត់ដឹងខ្លួននៅតែខំធ្វើអំពើល្អទៀតណាដូចជាអាលេតៈនេះបានឆ្លាតប្រកែដូចអ្នកលេងបាសការឈ្នះអញ្ចឹងពីដើមសម្រាប់សัตว์សម្រាប់គោកបីជាមពពេមកកើតជាសេនាបតីអាហ្នឹងគាត់ឈ្នះលបែងគាត់ហ្នឹងគឺលេងឈ្នះហ្មងចឹងមកកើតជាសេនាបតីដោយសារការសម្រាប់សัตว์ហ្នឹងអញ្ចឹងបានជាទូលព្រះបង្គំជាខ្ញុំយមហ្នឹងណាដូច្នេះតាមពិតវិជកៈនេះវិជកៈនេះណាគាត់ក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈគាត់ឆ្លាប់កើតជាសិទ្ធិចឹងណាគាត់ឆ្លាប់កើតជាសិទ្ធិគាត់ដើរទៅក្នុងព្រៃជួបនឹងវិខមអង្គវង្វេងផ្លូវជួបនឹងវិខមវង្វេងផ្លូវសួរផ្លូវគាត់គាត់ខឹងគាត់មួម៉ៅគាត់រឿងអីមកគាត់ខឹងគាត់មិនពេញចិត្តនឹងលោកផងហើយដល់គាត់ខឹងក៏អត់ឆ្លើយលោកសួរម្ដងទៀតអត់មិនបានជេរលោកស្ដីឲ្យលោកហ្មងចឹងជេរលោកហ្នឹងបាបកម្មដែលគាត់ធ្វើឲ្យតាំងពីសាសនាពុទ្ធកសិបៈមកប៉ុន្តែវាអត់តន់ឲ្យផលមកតន់បានឲ្យផលបននៃណាយទី1ហ្នឹងមកឲ្យគាត់កើតទៅជាសិទ្ធិណាបននៃណាយទី1ផ្សេងឲ្យគាត់កើតទៅជាសិទ្ធិណានៅបរិយឈ្មោះសាកេតនោះហើយគាត់ធ្វើបនធ្វើទានអីសម្បើមដល់ពេលស្លាប់មកកើតជាកូនទាសៈកូនកំភៈទាសីនេះអាកើតជាកូនកំភៈទាសីនេះកើតដោយសារគាត់ខឹងក្រោតពោលតេះដៀលព្រះភិក្ខុសង្ឃតាំងពីសាសនាពុទ្ធកសបៈមកនោះតែគាត់អត់ដឹងគាត់ដឹងតែត្រឹមតែមួយជាតិមុនដែលគាត់កើតជាសិទ្ធិវាវិញត្រឡប់ទៅលិនអញ្ចឹងតែបានថារឿងកម្មវាមិនមែនធ្វើឲ្យផលភ្លាមទេណាកម្មនតិឲ្យផលជំនួសអានឹករលឹកជាតិឃើញនេះអត់ស្រូវស្រួលទេអាហ្នឹងនាំឲ្យមានមិឆាទិដ្ឋិទៅអញ្ចឹងក៏មានដែរដឹងថាមានជាតិមុនអញ្ចឹងមែនប៉ុន្តែអត់ជឿកម្មផលទេណាព្រះរាជាព្រះនាមអង្គតេទ្រង់ព្រះសណ្ដាប់ពាក្យជីពាក្យវិជកៈណាទេសៈនេះឈ្មោះវិជកៈហើយទ្រង់ត្រាស់ថាមនេវិជកៈធ្វើនៃសុគតិមិនមានទេអ្នកចូលសង្ឃឹមការដទីអញ្ចឹងចាំ84មហាកាប់ទៀតទៅបានលើថាសុខឬទុក្ខជារបស់ទៀងដែលពួកសត្វរមែងមានបានសេចក្តីបរិសុទ្ធព្រោះសង្សារវដ្តរបស់សត្វទាំងឡាយទាំងអស់រមែងមាន84មហាកាប់ទៅសត្វនឹងបរិសុទ្ធឯងហើយអ្នកកុំប្រញាប់ចង់ឃើញនៅសេចក្តីបរិសុទ្ធនោះក្នុងកាលដែលមិនទាន់ដល់កំណត់នោះឡើយក្នុងកាលមុនយើងជាបុគ្គលល្អបានខ្វល់ខ្វាយបម្រើនៅពួកព្រាហ្មណ៍និងអាបតីការព្រៀនប្រដៅនៅវោហាបំពេញរាជកិច្ចសពគ្រប់សាបសូន្យចាកសេចក្តីត្រេកអរក្នុងកាមគុណទៅតែរវល់តែបំពេញរាជកិច្ច
ណាព្រះរាជាទ្រង់ត្រាស់នឹងអាចិលកៈដែលជាកសបៈកោថាបើពិតលោកដ៏ចម្រើនប្រសិនបើការសមាគមមានផលយើងខ្ញុំនឹងជួបគ្នាទៀតជាមួយនឹងលោកម្ចាស់ប្របាទវិទេហៈទ្រង់ត្រាស់ព្រះសម្រាប់នេះហើយទ្រង់ត្រឡប់ទៅកម្មនិវេសរបស់ព្រះអង្គណាព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់បន្តទៀតណាលំដាប់នោះលុះរាត្រីអស់ហើយព្រះបាទអង្គតេទ្រង់ប្រជុំពួកអាមាត្យក្នុងទីដែលមកកាន់បម្រើហើយត្រាស់ព្រះសម្រាប់ដូច្នេះថាអាមាត្យទាំងឡាយចូលចាត់ចែងកាមទាំងឡាយក្នុងវិមានចាំរបស់យើងសពសពកាលនីការសេចក្តីកំបាំងនិងសេចក្តីជាក់ស្ដែងកើតឡើងហើយអាមាត្យឯណានេះមួយកុំមករកយើងឡើយអាមាត្យឈ្មោះវិជ័យឈ្មោះសុនាមៈឈ្មោះអាលេតសេនាបតីទាំងបីនេះជាអ្នកឆ្លៀសវ័យក្នុងវោហាបំពេញរាជកិច្ចចូលអង្គុយក្នុងទីជាទីវិនិច្ឆ័យសេចក្តីនោះចុះព្រះបាទវិទេហៈលុះទ្រង់ត្រាស់ព្រះតម្រាស់នេះហើយក៏សម្គាល់កាមទាំងឡាយដ៏ច្រើនឈប់ខ្វល់ខ្វាយចំពោះព្រាហ្មណ៍និងកហបតីនិងសេចក្តីវិនិច្ឆ័យឯណានេះមួយគិតតែពីរឿងសំបានបរិភោគកាមទាំងណាព្រះបាទអង្គតេហ្នឹងឈប់វិនិច្ឆ័យក្តីអីមានរឿងរ៉ាវអីទុកឲ្យអាមាត្យវិនិច្ឆ័យទៅតាំងពីកាលនោះមករហូតដល់រាត្រី14នាងរាជកញ្ញារបស់ព្រះបាទវិទេហៈព្រះនាងរុចាជាធីតាបង្កើតជាទីស្រឡាញ់បានពោលចំពោះមេនំថាណែម៉ែសូមម៉ែប្រដាប់ស្អិតស្អាងខ្ញុំទាំងពួកស្ត្រីជាសម្លាញ់របស់ខ្ញុំក៏ចូលប្រដាប់ស្អិតស្អាងដែរស្អែកជាថ្ងៃទី15ជាថ្ងៃទេពខ្ញុំនឹងទៅកាន់សំណាក់បេតាស្ត្រីទាំងឡាយបាននាំយកនៅការកម្រងក្លឹមចាំកែមនីសង្កែមុខដាដែលមានតម្លៃដ៏ច្រើននិងសម្ពុតអំពូលមានពួកក្រុមផ្សេងៗថ្វាយព្រះរាជកញ្ញានោះពួកស្ត្រីដ៏ច្រើនបានចោមរោមព្រះរាជកញ្ញាព្រះនាមរុចានោះដែលមានសម្បល់ដ៏រុងរឿងកំពុងគង់លើទីតាំងជាវិការៈនៃអ្នកឯនាងរុចានោះស្អិតស្អាងដោយគ្រឿងអភិរណៈទាំងពួងស្ថិតនៅក្នុងកណ្ដាលនៃពួកស្ត្រីជាសម្លាញ់បានចូលទៅកាន់វិមានចាំដូចជាផ្លេកបន្ទោអាស្រ័យមេឃណាមានពលឺរុងរឿងទៅចឹងណាបានឮដំណឹងហើយឮដំណឹងថាបបីតានឹងវិលត្រឡប់មកជាមិឆាទិដ្ឋិដោយសារមានបាបប្រមិតខ្សែគប់បកលពេលងងខ្លៅនោះហើយក៏បានចូលទៅដើម្បីសួរដំណឹងផ្ទាល់ណាចូលទៅនឹងមិនទាន់ដល់ថ្ងៃដើម្បីនឹងទៅទួលសហបណៈយកមកធ្វើទៀននេះនៅមួយថ្ងៃទៀតប៉ុន្តែចូលទៅឲ្យហើយប្រញាប់ចឹងលោកចូលទៅដល់ហើយក៏បានថ្វាយបង្គំព្រះបាទវិទេហៈដែលទ្រង់ត្រេកអរក្នុងវិន័យហើយយាងចូលទៅគង់លើទីតាំងដែលវិចិត្រដោយមាសក្នុងទីដ៏សំគូព្រះបាទវិទេហៈទ្រង់ទតឃើញការប្រជុំនោះដូចជាទីប្រជុំពួកស្រីទេពអប្សរតើត្រាស់ព្រះតម្រាស់នេះនឹងនាងរុចាដែលស្ថិតនៅត្រង់កណ្ដាលនៃពួកស្ត្រីជាសម្លាញ់ថានាងត្រេកអរក្នុងប្រាសាទស្រះបោករណីខាងក្នុងដែរឬពួកជនបាននាំមកនៅបង្អែមមានប្រការដ៏ច្រើនដល់នាងសពកាលដែរឬនាងទាំងឡាយជាកុមារីបានត្រង់កម្រងផ្កាដ៏ច្រើនជាស្ត្រីនៅលេងល្បែងត្រេកអរដោយសេចក្តីសប្បាយបានធ្វើផ្ទះតូចតូចចំណាយផ្សេងផ្សេងគ្នាខ្លះដែរឬមួយទៀតនាងខ្វះខាតដោយវត្ថុអ្វីជនទាំងឡាយបាននាំមកយ៉ាងឆាប់ដល់នាងដែរឬទេម្នាក់នាងមានភក្តថាលៀបល្អនាងចូលធ្វើតាមចិត្តចុះសំបីរបស់ស្មៅដោយប្រចាំក៏ឪពុកផ្ដល់ឲ្យនាងដែរស្រឡាញ់កូនណាស់
ណានាងរុចាបានស្ដាប់ព្រះរាជអង្ការព្រះបាទវិទេហៈហើយទូលតព្រះបិតាថាបបិទ្ធនារីរបស់ទាំងអស់នោះខ្ញុំម្ចាស់តែងបានក្នុងសំណាក់របស់ព្រះអង្គជាឥសរៈស្អែកជាថ្ងៃទី15ចិត្តិតសូមឲ្យពួកជននាំកហបណៈ1000ដល់ខ្ញុំម្ចាស់ខ្ញុំម្ចាស់នឹងឲ្យទានចំពោះវិនិព្វកៈអ្នកសូមទាំងឡាយទាំងអស់តាមទំនងដែលខ្ញុំម្ចាស់ឆ្លាប់បានឲ្យហើយដែលថាស្អែកជាថ្ងៃ15ចិត្តិតនឹងចង់និយាយដល់ថ្ងៃនឹងជាថ្ងៃឧបោសថណាថ្ងៃនេះជាទឹកបានធ្វើទៀនបានសមាទានឧបោសថសិលព្រះនាងរូបចាហៅថ្ងៃពេញបូរមីនឹងថាជាថ្ងៃទឹកទាំងព្រះរាជាអង្គតេទ្រង់ព្រះសម្ដាប់ពាក្យនាងរូបចាហើយទ្រង់ត្រាស់ថាទ្រពដោយច្រើនឈ្មោះថានាងធ្វើឲ្យវិនិច្ឆ័យហើយធ្វើឲ្យអត្តយោជធ្វើឲ្យអត្តផលហើយនាងរសាឧបោសថមិនបរិភោគបាយទឹកជានិច្ចឯបាយនឹងទឹកដែលនាងមិនបរិភោគនោះជារបស់ទៀងបន់មិនមានដល់បុគ្គលដែលមិនបរិភោគទេដោយយ៉ាងទាសៈឈ្មោះវីជកៈបានស្ដាប់ធាសិតអាជិលកៈជកសបកោតក្នុងកាលនោះដកដង្ហើមធំចេញក្តៅហើយយំសម្រក់ទឹកភ្នែកម្នាក់នាងរុចានាងកាលរស់នៅដរាបណាកុំឲ្យអត់បាយឡើយម្នាលនាងដ៏ចម្រើនបរលោកមិនមានទេព្រោះហេតុអ្វីនាងប្រឹងឲ្យលំបាកឥតប្រយោជន៍តែបាទអង្គតេចង់បញ្ជាក់ថាបរលោកដែលសម្រាប់ដល់ពីបុតនឹងវាអត់មានទេណាសត្វលោកនឹងគឺបរិសុទ្ធឯងទៅអញ្ចឹងនាងរុចាមានសម្បល់ដ៏រុងរឿងបានស្ដាប់ព្រះបន្ទូលព្រះបាទវិទេហៈការដឹងធัวខាងដើមនិងខាងចុងត្រឹមត្រូវហើយទៅពោលពាក្យនេះនឹងបិតាថាទីដើមខ្ញុំម្ចាស់គ្រាន់តែលើថ្ងៃនេះរឿងនេះខ្ញុំម្ចាស់បានជាក់ច្បាស់ហើយថាបុគ្គលណាខ្សែគប់នឹងជន់ពេលបុគ្គលនោះនឹងទៅជាបុគ្គលពេលដែរដីឲ្យបិតាតបិតថាបុគ្គលវង្វេងអាស្រ័យនឹងបុគ្គលវង្វេងរមែងដល់សេចក្តីវង្វេងដល់លើសលុកអាលេតសេនាបតីនិងទេសៈឈ្មោះវីជកៈគួរវង្វេងទៅចុះតែព្រះអង្គកុំវង្វេងឡើយបបិទ្ធព្រះសម្មតិទេព្រះអង្គប្រកបដោយបញ្ញាជាអ្នកប្រាជ្ញាឆ្លៀសក្នុងសេចក្តីចម្រើនហេតុអ្វីព្រះអង្គប្រហែលនឹងពួកជនពេលដែលលុះនៅក្នុងទិដ្ឋិដ៏ថោកទៀតបិតាពីដើមល្អណាស់ណាប៉ុន្តែក្រំតែទៅមកយប់ណាជួបបុគ្គលពេលត្រឡប់មកវិញពេលភ្លាមរំពេចទៀតណាអ្នករុចាបានតល់តទៅទៀតថាប្រសិនបើសត្វបរិសុទ្ធដោយទនួងនៃសង្សារវដ្តបបជានៃអាចិលកៈឈ្មោះគុណៈក៏មិនមានប្រយោជន៍ដែរណាឆ្លាតទៀតឆ្លាតអ្នករុចាបើសង្សារវដ្តនឹងឯងបរិសុទ្ធឯងអញ្ចឹងអាចារ្យចាំបាច់បួសសុំបាយគេទៅអីអាចារ្យលកសបៈឈ្មោះគុណៈជាអ្នកវង្វេងដោយមោហៈដល់នៅភាពជាអ្នកអាក្រាតដូចជាសត្វកណ្ដូបទម្លាក់ខ្លួនក្នុងភ្លើងកំពុងឆេះជន់ទាំងឡាយច្រើនអ្នកកាលមិនដឹងត្រូវអាចារ្យលកឈ្មោះគុណៈទូមានហើយក្នុងកាលមុនថាសេចក្តីបរិសុទ្ធព្រោះសង្សារវដ្តដូច្នេះក៏បរិស័ទនៅកម្មចេញប្រយោជន៍ដែលជន់កម្មមិនល្អហើយក្នុងកាលមុនក៏ទៅជាទោសដោយត្រីដែលរួចពីសន្ទូចបានដោយក្រជាប់សន្ទូចវាងាយរួចទេបបិទ្ធមហារាជខ្ញុំម្ចាស់នឹងធ្វើឧបមាថ្វាយព្រះអង្គដើម្បីប្រយោជន៍ដល់ព្រះអង្គព្រោះថាបណ្ឌិតពួកខ្លះក្នុងលោកនេះរមែងដឹងសេចក្តីដោយឧបមាម្នាងរុចាដឹងជាតិកំណើតខ្លួនឯងមែនប៉ុន្តែដឹងបាបកម្មឲ្យផលបុញ្ញកម្មឲ្យផលច្បាស់ទៀតដឹងជាតិកំណើតខ្លួនឯងដឹងពីមុន7ជាតិហើយដឹងដល់អនាគត7ជាតិទៀតហ្នឹងទេម្នាងរុចាកសាងបុណ្យបារមីខ្លាំងខ្លាមកជួយព្រះអនន្តទាំង
ណាយបានសំដែងឲ្យដល់ប្របិតាទាំងទូករបស់ពួកឈ្មួញផ្ទុកភារៈធ្ងន់ហួសប្រមាណនាំទៅនៅភារៈធ្ងន់លើសលប់រមែងលិចក្នុងសមុទ្រយ៉ាងណានរជនការសន្សំបាបបន្តិចម្ដងបន្តិចម្ដងឈ្មោះថាជាអ្នកកម្មយកនៅភារៈដល់លើសលប់រមែងលិចចុះក្នុងនរកសយ៉ាងនោះដែរបបិទ្ធព្រះអង្គជាម្ចាស់ផែនដីភារៈដ៏ធ្ងន់របស់អាលេតចនាបតីមិនតាន់ពេញព្រៀបនៅឡើយអាលេតចនាបតីទៅកម្មទុគតិព្រោះបាបណាគាត់នៅតែសន្សំបាបនោះអាហ្នឹងវាមិនតាន់លិចប៉ុន្តែចិត្តលិចហើយអាលេតហ្នឹងនោះបបិទ្ធព្រះអង្គជាម្ចាស់ផែនដីអាលេតចនាបតីបានធ្វើបន់ហើយក្នុងកាលមុនបបិទ្ធព្រះសម្មតិទេតឯអលិតកសិណាបដីនោះបានសົບព្រោះអានិសង្ឃនៃបុណ្យដែលគាត់បានធ្វើឲ្យក្នុងកាលមុនគឺថ្វាយការដល់ព្រះសវណ្ណចេតីណាបុណ្យនោះរបស់គាត់អស់ហើយបានជាគាត់ត្រេកអរទៅនៅក្នុងអកុសលកម្មដោយអំណាចនៃឧបនិស្សយបច្ច័យនឹងលះបង់នៅផ្លូវត្រង់ហើយដើរទៅតាមផ្លូវវិជ្ជវិញកាលវត្ថុធ្ងន់ដែលគេដាក់ក្នុងមណ្ឌលនៃជីងក៏បាក់កាលបើភារៈគេដាក់ចេញហើយក្បាលជីងក៏ងើបឡើងយ៉ាងណានរជនកាលដែលសន្សំបន់សំបីបន្តិចម្ដងដូចជាទេសៈឈ្មោះវីជាកកាលប្រាថ្នាឋានសួគ៌ត្រេកអរក្នុងកុសលកម្មមានផលល្អក៏យ៉ាងនោះដែរបាបណាដែលវីជាកនោះបានធ្វើទុកក្នុងកាលមុនទាសៈឈ្មោះវីជកឃើញទុកណាចំពោះខ្លួនក្នុងថ្ងៃនេះព្រោះគាត់បានធ្វើបាបក្នុងជាតិមុនបានជាគាត់ទទួលទុកនោះបាបរបស់គាត់នោះអស់បានជាគាត់ត្រេកអរនៅក្នុងវិន័យសូមព្រះអង្គកុំគប់រោគអាចិលកៈឈ្មោះគុណៈជាកសបកោតឲ្យមកកាន់ផ្លូវខុសឡើយណាទាសៈឈ្មោះវីជកហ្នឹងបានធ្វើបាបបានក្រោតនឹងព្រះភិក្ខុសង្ឃហើយបានជេរបានបាបនឹងវាឲ្យផលមកការជាទាសៈនេះណាប៉ុន្តែតែគាត់ធ្វើបន់ធ្វើអីអីហ្នឹងទៅតាមហ្នឹងគាត់អត់ដឹងគាត់ស្មានតែបន់ហ្នឹងមកឲ្យគាត់ការជាទាសៈណាតាមពិតបន់ដល់កាលណាវាច្រើនទៅសំទៅកម្មទេវលោកអីនោះណាបបិទ្ធព្រះរាជាបុគ្គលគប់រោគបុគ្គលណាណាជាសប្បុរសឬជាអសប្បុរសមានសិលឬមិនមានសិលរមែងលុះក្នុងអំណាចនៃបុគ្គលនោះឯងបុគ្គលធ្វើបុគ្គលបែបណាឲ្យជាមិត្តផងខ្សែបុគ្គលបែបណាផងបុគ្គលនោះរមែងប្រកបដោយជាបុគ្គលនោះដែរព្រោះថាការនៅរួមគ្នារមែងប្រកបដូច្នោះអាចារ្យដែលកូនសិស្សស្គាល់ត្រូវហើយរមែងប្រឡាក់កូនសិស្សដែលមិនតន់ប្រឡាក់ការកូនសិស្សស្គាល់ត្រូវអាចារ្យដតីរមែងប្រឡាក់ដោយព្រួញលៀបឆ្នាំពឹសប្រឡាក់បំពង់ព្រួញដូច្នោះអ្នកប្រាជ្ញមិនត្រូវមានសម្លាញ់ដល់លាមកព្រោះខ្លាចអំពីការប្រឡាក់នឹងនិយាយពីប្រឡាក់តគ្នាណាណាមអ្នកប្រាជ្ញខ្លាចការប្រឡាក់ហ្នឹងគឺមិនត្រូវសាច់គុកជាមួយបាបប្រមិតហ្នឹងទេជួនណាខ្ជាប់ត្រីស្អុយដោយស្បូវភ្លាំងស្បូវភ្លាំងរបស់ជួននោះទៅជាមានក្លិនស្អុយផ្សាយទៅយ៉ាងណាមិញការសាច់នឹងបកលពេលក៏យ៉ាងនោះដែរជួនណាខ្ជាប់ព្រឹស្នាដោយស្លឹកឈើស្លឹកឈើរបស់ជួននោះទៅជាមានក្លិនក្រអូបផ្សាយទៅយ៉ាងណាមិញការសាច់គុកជាមួយនឹងអ្នកប្រាជ្ញក៏យ៉ាងនោះដែរព្រោះហេតុនោះបណ្ឌិតកាលដឹងច្បាស់នៅធៀបនៃខ្លួនដែលប្រែប្រួលបានដូចជាកញ្ចប់នៃស្លឹកឈើមិនត្រូវសាច់នៅអសប្បុរសទេត្រូវសែតជាមួយនឹងបុគ្គលជាសប្បុរសព្រោះថាជនជាអសប្បុរសតែងនាំទៅកាន់នរកពួកអសប្បុរសណាការសែតជាមួយនឹងសប្បុរសព្រោះថាពួកអសប្បុរសតែងទៅកាន់នរកឯសប្បុរសតែងនាំទៅកាន់សុគតិភពណា
ខ្ញុំម្ចាស់បានរលឹកឃើញនៅភាពនៃខ្លួនដែលអន្តរទៅអស់7ជាតិមកហើយនិង7ជាតិទៀតដែលខ្ញុំម្ចាស់នឹងចុតិចាអត្តភាពនេះទៅកាន់អនាគតបើពិតព្រះអង្គជាធំជាងពពួកជនក្នុងកាលមុនជាតិណារបស់ខ្ញុំម្ចាស់ជាគម្រប7ក្នុងជាតិនេះខ្ញុំម្ចាស់បានកើតជាកូនជាងមេះអានោះ7ជាតិមុនចឹងណានៅរាជកហបុរីក្នុងដែនមគធៈបាបដ៏ច្រើនខ្ញុំម្ចាស់បានធ្វើហើយព្រោះអាស្រ័យសម្លាញ់ដល់លាមកបានសាច់គប់ជាមួយបាបប្រមិតណាខ្ញុំម្ចាស់ទាំងពីរនាក់កាលបៀតបៀនប្រពន្ធនៃអ្នកដតីប្រព្រឹត្តខ្លួនដូចជាមិនចេះស្លាប់អញ្ចឹងព្រោះសេចក្តីប្រមាទណាបានប្រព្រឹត្តអនាចារទៀតណាមានទ្រព្យសម្បត្តិហើយរូបខ្លួនឯងក៏ស្អាតផងអញ្ចឹងទៅបានប្រព្រឹត្តអនាចារទៀតណាកាមេសមិច្ឆាចារហ្នឹងណាអំពើនោះគាត់នៅដូចភ្លើងដែលគាត់ក្នុងផេះបបិទ្ធមារាជតទៅខ្ញុំម្ចាស់បានកើតក្នុងវាំងសក្ភូមិក្នុងកៅសំទីជាកូនប្រុសតែមួយមានគេធ្វើសក្ការៈបូជាជានិច្ចក្នុងត្រកូលសេដ្ឋីបាបហ្នឹងវាអត់តន់ឲ្យផលទេដល់មកជាតិទី2នេះកើតក្នុងត្រកូលសេដ្ឋីជាត្រកូលស្ដុកស្ដំសម្បូរមានទ្រព្យច្រើនដោយកម្មដតីកម្មដតីគឺដោយបុណ្យក្រៅអំពីទៅប្រព្រឹត្តអនាចារលើភិយាគេនោះណាអញ្ចឹងស្លាប់ពីនគរមគធៈនឹងមកមកកើតក្នុងត្រកូលសិទ្ធិក្នុងវង្សភូមិនេះក្នុងកាលនោះខ្ញុំម្ចាស់បានសាច់គប់ជាមួយនឹងមិត្តសម្លាញ់អ្នកត្រេកអរក្នុងកុសលជាបណ្ឌិតអ្នកបរិបូរនៃការចេះដឹងមិត្តនោះបានតម្កល់ខ្ញុំម្ចាស់ក្នុងអំពើជាប្រយោជន៍ខ្ញុំម្ចាស់បានរសារអបោសុតអស់រាត្រីថ្ងៃ14 15ដល់ច្រើនកម្មនោះនៅកប់ដោយកំណត់ក្នុងចិត្តធ្វើឲ្យមិនតាន់ឲ្យផលទៀតក៏បណ្ដាបាបកម្មទាំងឡាយបរតិរកម្មអំពើដែលប្រព្រឹត្តលើជាយាគេនោះណាយកប្រពន្ធគេនោះណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងនគរមគធៈនោះផលនៃបរតិរកកម្មនោះផ្ដាល់ក្នុងកាលជាខាងក្រោយដោយបុគ្គលអ្នកបរិភោគពូជភោជនដែលលាចដោយពឹសដល់កាលជាឆ្នោះបបិទ្ធប្របាទឥទេហៈហើយបេដាខ្លួនថាបបិទ្ធប្របាទឥទេហៈខ្ញុំម្ចាស់ចតិចៈតកូលសិទ្ធិនោះមកក៏ឆេះក្នុងរោរវៈនរៈអានឹងជាទី3ទៀតណាអស់កាលដ៏យូរដោយកម្មរបស់ខ្លួនខ្ញុំម្ចាស់ការរលឹកឃើញទុកក្នុងនរៈនោះរមែងមិនបាននៅសេចក្តីសុខឡើយខ្ញុំម្ចាស់ញ៉ាំងសេចក្តីទុកដ៏ច្រើនហើយអស់ទៅនៅក្នុងរោរវៈនរៈនោះអស់ពួកឆ្នាំដ៏ច្រើនបានមកកើតជាពពែគេគ្រីវអន្តៈអន្តៈពងគឺគ្រីវពងក្នុងក្រុងភិននេកតៈទាំងហើយក្នុងជាតិនោះចិត្តប្រុសហើយណានៅមគធៈនឹងក៏ប្រុសមកវង្សៈនឹងក៏ប្រុសទៀតមគធៈធ្វើបាបមកវង្សៈធ្វើបន់ធ្លាក់នរកនឹងក៏ប្រុសទៀតមកកើតជាពពែនឹងឈ្មោលទៀតណាហើយត្រូវគេគ្រាវខ្ញុំម្ចាស់បាននាំពួកកូនអាមាត្រណាដឹកអទេសទៀតទៀតណាទាញអទេសទៀតខ្ញុំម្ចាស់បាននាំពួកកូនអាមាត្រដោយខ្នងអោគេជិះពីលើហើយដោយរត់ផងអូអទេសផងទៀតណាការឆេះក្នុងរោរវៈនរៈជាដើមនោះគឺជាផលកម្មគឺការគប់រោគប្រពន្ធបកុលដតេងនៃខ្ញុំម្ចាស់នោះបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចារភាពនោះហើយចុតិអំពីនរៈនោះមកកើតជាពពែគេគ្រាវហើយគេបញ្ជីហើយទាញរតេះគេជីទៀតឥឡូវចុតិពីពពែមកកើតជាស្វាក្នុងព្រៃធំទៀតណាប្រមាណជាតិហើយស្វានឹងជាទីប្រមាណទៀត1 2នរៈ3ពពែ4ស្វា5ត្រូវស្វាជាម្ចាស់
ហ្វូងជាសត្វភ្នឹកភ្នួងខំដាច់ពូជចឹងស្គាល់ពូជហ៎ណាតែខំដាច់ពូជចឹងនេះជាផលកម្មគឺការគប់រោគប្រពន្ធបុគ្គលដទៃនៃខ្ញុំម្ចាស់ថាស្វាចឹងណាបើពេទ្យប្របាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានកើតជាគោអានេះជាទី6ក្នុងដែនតិសណ្ណៈជាគោដ៏ចម្រើនមានសន្ទុះលឿនត្រូវគេគ្រាវទៀតណាវាធ្វើទុកតែកន្លែងហ្នឹងចឹងណាខ្ញុំម្ចាស់បានអស់រទេះអស់កាលដ៏យូរនេះជាផលកម្មគឺការគប់រោគប្រពន្ធអ្នកដតីនៃខ្ញុំម្ចាស់នោះបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានមកកើតក្នុងតកូលក្នុងដែនវជាក្នុងភាពជាមនុស្សដែលគេបានដោយក្រតែមិនមែនជាស្រីមិនមែនជាប្រុសអញ្ចឹង7ទៀតហ្នឹងខ្ទើយនេះជាផលនៃកម្មគឺការគប់រោគប្រពន្ធបកុលដតីនៃខ្ញុំម្ចាស់នោះបបិទ្ធព្រះបាទវិទេហៈខ្ញុំម្ចាស់ចុតិចាអត្តភាពនោះហើយបានកើតជាស្រីអប្សរមានវណ្ណៈគួរប្រាថ្នាក្នុងនន្ទវណ្ណអុតសៀនក្នុងឋានតាវតិនបន្ទាប់ពីនឹងមកទៅឋានតាវតិនសិនចឹងមានសម្ពុតនិងគ្រឿងអាភរណៈដល់វិចិត្រពាក់កណ្ដុលជាវិការៈនៃកែមណីជាស្ត្រីឆ្លៀសក្នុងការរំនឹងជ្រៀមជាស្រីបំរើទេវរាជក្នុងសក្កៈបបិទ្ធប្របាទវិទេហៈខ្ញុំម្ចាស់ឋិតនៅក្នុងឋានតាវតិននោះរលឹកឃើញជាតិ7ដែលខ្ញុំម្ចាស់ទៅក្នុងអនាគតណាទៅដល់ឋានតាវតិនទៅនឹកឃើញ7ជាតិទៅអនាគតនោះទៀតអាហ្នឹងដល់ទៅកើតឋានតាវតិនហ្នឹងកើតជាស្រីទេពអប្សរណារួចពីខ្ទើយទៅទៅតាវតិនបំរើព្រះឥន្ទបំរើទេវរាជជាស្រីទេពអប្សរអាហ្នឹងដោយសារបន់ទៅកាន់តាវតិនហ្នឹងបន់ដែលនៅក្នុងនគរវង្សៈនោះដែលបានផ្សាយគប់ក្នុងសពរោះសមាធិនៅបោសុទ្ធធ្វើទៀតនោះហើយរលឹកជាតិឃើញចឹងកុសលណាដែលខ្ញុំម្ចាស់បានធ្វើហើយក្នុងក្រុងកោសំពីកុសលនោះតាមមកឲ្យផលខ្ញុំម្ចាស់ចុតិចារភាពជាទេពធីតានោះនឹងអន្តរទៅហើយក្នុងទេវលោកនិងមនុស្សលោកណាបបិទ្ធមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាកភាពជាស្ត្រីអស់កតិ6នេះបបិទ្ធព្រះសម្មតិទេពក្នុងកតិជាគម្រប់7ខ្ញុំម្ចាស់កើតជាទេវបុត្រប្រុសជាទេវបុត្រមានឫទ្ធិច្រើនដល់ដំក្នុងពពួកទេវតាក៏ក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងកាជាទាំងក្នុងនន្ទវណ្ណទេវបុត្រឈ្មោះជាវៈជាស្វាមីខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាដើម្បីខ្ញុំម្ចាស់16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលទឹកនោះមួយរំពេចមួយយប់មួយថ្ងៃជាទឹកនោះជា100ឆ្នាំរបស់មនុស្សកម្មទាំងឡាយរមែងអន្តរតាមអស់ជាតិជាអសង្ខ័យដូចនេះឯងតបថាកម្មល្អក្តីលមក់ក្តីមិនវិញទេនឹងធ្វើបាបកម្មនឹង7ជាតិមុននឹងទៅកើតជាស្រីទេពអប្សរណានឹង7ជាតិមុននឹងមកតាំងទីកើតជាជាងមាស់នឹងនៅនគរមគ្គធៈនឹងមកដល់នឹងខ្ទើយនឹងណា7ជាតិរួចទៅរួចពីខ្ទើយទៅកើតស្រីទេពអប្សរនៅឋានតាវតិនរួចទៅកើតជាស្រី6ជាតិក្នុងជាតិទី7នឹងបានកើតជាទេវបុត្រ
ណាទេវបុត្រនឹងទេវតាប្រុសនឹងមានរិទ្ធច្រើនដល់ដំក្នុងពួកទេវតាហ្នឹងសាធុទានកើតជាស្រីទេពអប្សរបន្តបន្តគ្នាដែលជាមហេសីរបស់សកទេវរាជហ្នឹង5ជា5ជាបន្តបន្តមកហើយកើតមកជានាងរុក្ខានេះក្នុងជាតិទី6ណាស្ដាប់ជាបន្តប្រវត្តិរបស់នាងរុក្ខាដែលជាធីតារបស់ព្រះបាទអង្គតេបាននឹករលឹកជាតិឃើញក្នុង7ជាតិមុនគឺមុននឹងបានទៅកើតជាទេពអប្សរដែលកើតជាអ្នកប្រព្រឹត្តធ្វើនៅអំពើបាបហើយកើតជាអ្នកប្រព្រឹត្តធ្វើនៅអំពើបុណ្យហើយត្រូវទទួលផលបាបក្នុងនរកនឹងកើតជាសត្វរហូតមកកើតជាមនុស្សខ្ទេយគ្រប់7ជាតិហ្នឹងបានកើតជាស្រីទេពអប្សរដែលជាមហេសីនៃសកទេវរាជហើយក្រោយមកស្ថិតនៅក្នុងសភាពដដែលជាមហេសីរបស់ព្រះឥន្ទ្រនឹងទៀតបានបន្តបន្តគ្នាមក5ជាតិជាស្រីទេពអប្សរហ្នឹងជាតិទី6បានកើតមកជានាងរុក្ខាហើយមួយជាតិទៀតជាគម្រប7ហ្នឹងនឹងបានទៅកើតជាទេវបុត្រមានសក្តិធម៌សូមអនុមោទនាស្ដាប់ជាបន្តហើយនាងរុក្ខាហ្នឹងក៏បានពោលបន្តទៅទៀតថាប្រុសណាប្រាថ្នាឲ្យបានជាភេទប្រុសរាល់រជាតិប្រុសណាប្រាថ្នាឲ្យបានជាភេទប្រុសរាល់រជាតិត្រូវវាប្រពន្ធបុគ្គលដទៃដូចជាបុគ្គលអ្នកមានជើងលៀងហើយវាបង់នៅភក់ដូច្នោះស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់រជាតិត្រូវគោរពប្តីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះអង្គដូច្នោះបុគ្គលណាចង់បានភោគកិច្ចិតអាយុយោះនិងសុខចិត្តត្រូវវាបង់អំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌ទាំង3យ៉ាងស្ត្រីក្តីបុរសក្តីជាអ្នកមិនធ្វេសប្រហែសដោយកាយវាចាចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍របស់ខ្លួនពួកមនុស្សណានីមួយក្នុងជីវលោកជាអ្នកមានយោមានភោគៈបរិភោគទាំងអស់ពួកមនុស្សទាំងនោះបានសន្សំកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសត្វតែមានកម្មចាស់ជារបស់ខ្លួនបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គទ្រង់ព្រះរិទ្ធរឿយរឿយដោយព្រះអង្គឯងចុះបបិទ្ធព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកបស្មើដោយស្ត្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញនេះតើស្ត្រីទាំងនោះរបស់ព្រះអង្គមានអ្វីជាហេតុព្រះរាជកញ្ញាព្រះនាមរុក្ខាញញព្រះបាទអង្គតេជាព្រះបិតាឲ្យត្រេកអរយ៉ាងដូចនេះឯងនាងជាអ្នកមានវត្តល្អមានផ្លូវល្អបានប្រាប់ផ្លូវសុគតិដល់ព្រះបិតាដូចជាបុគ្គលប្រាប់ផ្លូវដល់មនុស្សពងវែងនាងបានសំដែងនៅសុចរិតធម៌ហើយមិនត្រឹមតែប៉ុណ្ណឹងទេទាំងនាងរុក្ខាបានអធិដ្ឋានឲ្យដល់ទេវតាព្រះឥន្ទ្រព្រហ្មមានរិទ្ធជួយដែលជាសត្វរស់នឹងមកជួយដោះទុក្ខបបិតានឹងក៏ត្រង់តែព្រេកអត់ទេតែទុក្ខគាត់មិនទាន់បានលះបង់ទេណាទុក្ខច្រើនណាស់ដែលទៅជួបបាបប្រមិត្តត្រឹមតែមួយយប់ទៀតជួបបាបប្រមិត្តត្រឹមតែមួយយប់ទុក្ខនឹងសម្បើមឡើងតែងងទាំងនោះហើយអធិដ្ឋានទាំងក្នុងចិត្តអធិដ្ឋានទេវតាព្រះអង្គក៏ព្រមណាក៏បានដែរដែលជាសមាទិដ្ឋិសូមជួយដោះនៅមិឆាទិដ្ឋិរបស់ព្រះបាទឥទេហៈជាបិតារបស់ខ្ញុំម្ចាស់
ដោយអំណាចនៃសេចក្តីកម្មដោយអំណាចនៃកុសលបុណ្យបារមីដែលព្រះនាងរុចាបានបំពេញមកដោយសាវកបារមីញាណដែលបានបំពេញរាប់ជាតិជាអណេកមកតាំងតពីសាសនាព្រះសម្មាសម្ពុទ្ធសមុទ្ទរៈក្នុងកាលនោះព្រះអនន្តមានព្រះនាមសុមនៈត្រូវជាប្អូនព្រះសម្មាសម្ពុទ្ធសមុទ្ទរៈបង្កើតទៀតក្រាន់តែមេត្តាផ្សេងគ្នាទេមានព្រះនាមថាសុមនៈហើយបានទទួលពរអំពី8ដាបានឲ្យទានដល់ព្រះសម្មាសម្ពុទ្ធដែលជាព្រះម្ចាស់បងនិងព្រះភិក្ខុសង្ឃ100,000អង្គទាំងធ្វើអស់រយៈកាល3ខែព្រះអនុក្នុងកាលនោះហើយមានសេចក្តីជ្រះថ្លាប្រាថ្នាឯកតតៈនឹងទាំងមានពុទ្ធបថាមួយអង្គនឹងដែលជាអ្នកជួយឲ្យព្រះអនុក្នុងកាលនោះទ្រង់ព្រះនាមថាសុមនៈនឹងជួយឲ្យបានជួបព្រះសម្មាសម្ពុទ្ធពុទ្ធបថានឹងជួយឲ្យបានទៅអរតនីព្រះសម្មាសម្ពុទ្ធដើម្បីថ្វាយទានណាបីដាមិនចង់ឲ្យទេដល់ទៅព្រះសុមនៈជាបុត្រនេះជាបុត្រនេះថាប្របីដាថាប្រទានពូឲ្យបុត្រហើយឥឡូវត្រូវលេបសម្ដីបុត្រសុំធ្វើបុណ្យជាមួយព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃទៅបីដាថាអញ្ចឹងទៅអរតនីព្រះសម្មាសម្ពុទ្ធខ្លួនឯងទៅបានទៅទៅសួរភិក្ខុសង្ឃនោះភិក្ខុសង្ឃអត់ហ៊ានទៅអរតនីព្រះអង្គនេះព្រោះព្រះអង្គនៅក្នុងប្រគន្ធនៅកត់ណាបានសួរថាមានភិក្ខុណាចិត្តដិតមានភិក្ខុជាពុទ្ធុបថាភិក្ខុជាពុទ្ធុបថាក្នុងកាលនោះព្រមព្រានសុមនៈដែរទៅសុមនៈបានសុមនៈនឹងមិនឯអង្គទេតែមុតចុះទៅក្នុងដីងើបសណ្ដាលប្រគន្ធកត់ទូលរឿងនឹងដល់ព្រះរាមាភិយព្រះរាមាភិយឲ្យក្រាលនិស័យតនៈនៅខាងសញ្ញាប្រគន្ធកត់នឹងបានឲ្យសុមនៈរាជបុត្រនេះដែលត្រូវជាប្អូនប្អូនបង្កើតរបស់ព្រះអង្គដែលក្រណមេត្តាផ្សេងគ្នាណាបានចូលគាល់ស្វាយបង្គំសុំអរតនីព្រះអង្គដើម្បីធ្វើទេហ្នឹងព្រះអង្គក៏ទ្រង់ទទួលហើយចាប់ពីនឹងមកគឺថាពេញចិត្តនឹងសុមនៈពុទ្ធកថាសុមនៈថេរៈនេះហើយដល់ក្រោយមកទូលសួរព្រះអង្គពីសុមនៈថេរៈហ្នឹងទៅបានដឹងថាជាតំណែងពុទ្ធកថាហ្នឹងក៏តាំងចិត្តប្រាថ្នាដើម្បីជាពុទ្ធកថានៃព្រះសម្មាសម្ពុទ្ធរឿងព្រះអនុពីរោះវែងឆ្ងាយណាស់ទាំងព្រះអនុហ្នឹងហើយជាចក្ខុរបស់យើងដែលមានព្រះត្រៃបិដកមកហ្នឹងព្រះអនុហ្នឹងចាំបានសង្កេយនីព្រះត្រៃបិដកហ្នឹងមកហ្នឹងណាហើយក្នុងកាលនោះដែលនៅជាព្រះនាងរុចាហ្នឹងបានអធិដ្ឋានសូមឲ្យទេវតាប្រអិនប្រព្រំអង្គណាក៏បានដែរសូមជួយមកដោះចិត្តបិដារបស់ខ្ញុំម្ចាស់ហ្នឹងក្នុងកាលនោះបានជាព្រះបរមពុរិស័ទព្រះអង្គនៅក្នុងព្រហ្មលោកឈ្មោះនេរតៈព្រហ្មមានមេត្តាករុណាណាស់បានជ្រាបសេចក្តីនេះដែលនាងរុចាបានអធិដ្ឋានហើយហ្នឹងក៏បានយាងពីព្រហ្មលោកមកក្នុងភាពជាអ្នកបុស្សណាក្នុងភាពជាអ្នកបុស្សណាហើយក៏បានសម្ដែងនៅប្រទួពីរោះណាសម្ដែងអំពីឋាននរកហ្នឹងយ៉ាងម៉េចយ៉ាងម៉េចទៀតសម្ដែងពីរោះទាំងនៅក្នុងបៃដកនេះខ្ញុំកណ្ដាលខ្ញុំបាទនឹងអានប្រកេនគុណចាស់ជួយញាតិញោមដែលនៅឆៃឆែកវត្តអណាឡោមជាបន្តហើយនឹងជាប់ហើយមានប្រជាដកជាបន្តទៀតថ្ងៃសៅរ៍ថ្ងៃអាទិត្យទាំងណាជាបន្តទៅនៅ2ថ្ងៃទៀតថ្ងៃអាទិត្យណាទាំងហើយរុចិភៅបានដឹកមកដែរជិភៅទាំងមកដល់ហើយអញ្ចឹងណាចឹងជួយយកចែកទៅជួយញាតិញោមខាងក្នុងណាញាតិញោម4-10នាក់ទៅចឹងយកចែកទៅហើយនៅខ្សែទីនឹងទៀតសូត្រធម៌ជាមួយលោកគ្រូហើយនៅខាងក្រៅទៀតក៏ចែកទៀតទៅណាស្នាតែសូមនមស្ការថ្វាយបង្គំជំរាបតែនៅក្រៅដល់
តែចរតនៈដល់ឧត្តមឧត្តមប្រជាជនពុទ្ធលោកលោកបានសេចក្តីគោរពកោតក្រែងឆ្នាំថ្ងៃដល់ក្រែងលែងនឹងសូមនមស្ការថ្វាយបង្គំដល់ពុទ្ធចំណាក់ចំពោះសម្ដេចព្រះសង្ឃរាជដែលប្រកបដោយបតីកតនាអនុគ្រោះដល់ពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងការសិក្សារៀនសូត្រនាវត្តនៅណាឡើយនេះដើម្បីជាកិត្តិយសក្នុងព្រះពុទ្ធសាសនាដែលពុទ្ធបរិស័ទទាំងអស់បានអាស្រ័យទីសេនាសនៈដល់ប្រសាសិក្សារៀនសូត្រព្រះធម៌សូមនមស្ការថ្វាយបង្គំកណ្ដាលគ្រូចាស់គ្រប់ព្រះអង្គទាំងអស់ដល់សេចក្តីគោរពកោតក្រែងនិងជ្រះថ្លាក្នុងចិត្តបានកណ្ដាលគ្រូចាស់ប្រព្រឹត្តបដិបត្តិល្អខ្លាចបាបខ្មាស់បាបហើយនឹងជាស្រែបន់ដល់ប្រសាររបស់ខ្ញុំកណ្ដាលជាបានសក់អាសិកាទាំងអស់គ្នាសូមជ្រះថ្លាពុទ្ធញាតិញោមសីប្រុសទាំងអស់ដែលយកចិត្តទុកដាក់ស្ដាប់ព្រះធម៌និងសិក្សាព្រះធម៌សូមមានសេចក្តីជាយាមបន្តទៅចុះក្នុងការសិក្សានៅព្រះពុទ្ធវចនៈទោះជាត្រូវបដិបត្តិព្រះធម៌ដោយសមថៈឬដោយវិបស្សនាយ៉ាងណាយ៉ាងណាក៏កំបោះបង់ចោលព្រះពុទ្ធវចនៈការស្ដាប់ការសិក្សាព្រះធម៌សូមឲ្យមានការចម្រើនទៅនៅក្នុងព្រះពុទ្ធវចនៈអ្វីៗវាសំខាន់ត្រង់ចិត្តរបស់យើងទេមិនមែនការសិក្សាព្រះពុទ្ធវចនៈនឹងឯងជាគ្រឿងកង្វល់ជាគ្រឿងខាតបង់ក្នុងការបដិបត្តិធម៌នោះឡើយមិនមែនត្រឹមតែមិនជាគ្រឿងកង្វល់មិននាំឲ្យខាតបង់ទេព្រះពុទ្ធវចនៈនេះថែមទាំងជ្រោមជ្រែងនឹងប្រាជ្ញាស្មារតីដំណើរផ្លូវនោះគឺយើងបានស្ទៀងស្ទាត់ទៅនឹងព្រះពុទ្ធិកាប្រហែលដូច្នេះបានជាក្នុងសម័យពុទ្ធកាលពុទ្ធបរិស័ទស្ដាប់ព្រះសាសនាអវាទានសាសនីដល់ច្រើនម៉ឺនសែនលៀនរូបទាំងអ្នកច្រើនណាស់ទាំងមនុស្សទាំងទេវតាបានស្ដាប់ព្រះធម៌ហើយបានសម្រេចនៅសត្វតាបត្តផលជាដើមនឹងប្រយោជន៍នៃការស្ដាប់ព្រះធម៌យើងស្ដាប់យើងសិក្សាទៅយើងចូលដឹងនឹងបានជាព្រះអង្គសម្ដែងថាសុខសោសង្ឃលក្ខតេបញ្ញាស្ដាប់ដោយគោរពស្ដាប់ដោយល្អរមែងបានចម្រើននៅបញ្ញាណាមានសំណាក់បរិបត្តិខ្លះដែលយើងគួរពិចារណាទៀតមិនឲ្យសិក្សាប្រត្រៃបីដកនោះទៅទៀតមិនឲ្យអានគម្ពីរវិសុទ្ធិមគ្គនោះទៅទៀតគឺឲ្យអង្គុយបរិបត្តិធម៌ហ្នឹងដើម្បីបានឃើញធម៌ហ្នឹងដោយខ្លួនឯងតែម្ដងហ្នឹងក៏មានកន្លែងខ្លះហើយក៏មានអ្នកជឿតាមពាក្យហ្នឹងក៏ច្រើនដែរនេះគ្រាន់តែជាបទពិចារណាទេវាហេតុអីបានជាទៅតោះឬក៏មិនទុកឱកាសឲ្យខ្លួនឯងបានទទួលពាក្យទូន្មានព្រានប្រដៅរបស់ព្រះហើយចុះពាក្យទូន្មានព្រានប្រដៅរបស់លោកគ្រូអាចារ្យនោះមកគឺយើងចេះទទួលបានហ្នឹងខ្វះការគិតពិចារណាហើយណាមួយទៅតាមការខ្សែគប់ការដឹកនាំនឹងឯងចឹងមើលប្របាទអង្គតេទៅជួបអាចេលកៈឈ្មោះគុណៈគុណាជីវៈហ្នឹង
ទៅតែមកយុគហ្នឹងគឺមកវិញមជ្ឈាទិដ្ឋិដល់ក្រៃលែងចឹងបានបុត្រីដ៏ល្អល្អះនាមនាងរុចាចឹងនាងរុចាហ្នឹងគឺបានមកជាព្រះអនន្តចឹងណាពីជាតិកំណើតរបស់នាងរុចាហ្នឹងណាណាគឺដែលក្នុងបីដកហ្នឹងបានសម្ដែងប្រាប់អំពីជាការចាំជាតិទាំងការចាំជាតិហ្នឹងណាមានណាកុសលណាដែលខ្ញុំម្ចាស់បានធ្វើឲ្យក្នុងក្រុមកោសន្តិកុសលនោះតាមមកឲ្យផលខ្ញុំម្ចាស់ចតេចាអត្តភាពជាទេធីតានោះនឹងអន្តលទៅហើយក្នុងទេវលោកនិងមនុស្សលោកបើពិតមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជនិតអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាកភាពជាស្ត្រីអស់កតេ6នេះបបិទ្ធព្រះសម្មតិទេក្នុងកតេជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវបុត្រប្រុសជាទេវបុត្រមានរិទ្ធិច្រើនដកឧត្តមក្នុងពួកទេវតាក៏ក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជាវៈជាស្វាមីរបស់ខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាដើម្បីខ្ញុំម្ចាស់16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះហាក់ដូចជាកាលទឹកនោះមួយរំពេចមួយយប់មួយថ្ងៃទឹកនោះជា100ឆ្នាំរបស់មនុស្សកម្មទាំងឡាយរមែងអន្តោតាមអស់ជាតិជាអសង្ខ័យដូចនេះឯងតែបាត់ថាកម្មល្អក្តីលាមកក្តីមិនពិញទេណាមានរុចាហ្នឹងគឺជាទូអង្គព្រះអនន្តពីជាតិមុនអញ្ចឹងណាដូចដែលកណ្ដាគុណចាស់ញាតិញោមបានស្ដាប់ពីម្សិលមិញហ្នឹងជ្រាបហើយអំពីបាបកម្មដែលធ្វើក្នុងជាតិមុន7ជាតិមុន7ជាតិមុនគឺ7ជាតិមុននឹងបានកើតទៅជាទេពធីតាដែលជាមហេសីរបស់ព្រះអិន្ទចឹងណាហ្នឹង7ជាតិមុនហ្នឹងបានប្រព្រឹត្តនៅអាណាចារណាដោយកើតជាកូនជាងមេះហ្នឹងបានប្រព្រឹត្តខុសលើភរិយាអ្នកដតីហ្នឹងតែបាបហ្នឹងវាអត់តន់ឲ្យផលកើតមកជាមនុស្សមួយជាតិទៀតជាអ្នកមានដល់ស្ដុកស្ដំណាណាហើយក្នុងជាតិនឹងបានធ្វើបន់ច្រើនណាដល់តែពេលហ្នឹងបន់នឹងអត់តាន់បានឲ្យផលទៀតបាបតែធ្វើពីជាតិមុនឲ្យផលមកដល់ជាតិទី3ហ្នឹងធ្លាក់រោទវៈនរកហើយបានទី4កើតមកជាពុពេទី5កើតមកជាស្វាទី6កើតមកជាគោហើយដល់ទីទី7កើតមកជាខ្ទើយហ្នឹងចឹងរួចពីហ្នឹងមកបានបន់ឲ្យផលកើតនៅឋានតាវតង្គហ្នឹងគឺជាទេពធីតាណាទេពធីតាហើយពេលហ្នឹងទេពធីតាហ្នឹងចាំជាតិតទៅមុខទៀតនេះទៀតចាំជាតិតទៅទៀតនេះណារាប់ពីទេពធីតាហ្នឹងមួយមករួចទៅទេពធីតាទៀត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 5ជាតិទៀតណារួចបានចុតិពីទេពធីតាហ្នឹងដែលជាមហេសីរបស់ព្រះអិននោះណាចុតិមកនោះជាតិ
ទី6ចាប់ពីទេពធីតាមកហ្នឹងជាតិទី6ហ្នឹងគឺកើតជានាងរុចានេះហ្នឹងដែលថាបបិទ្ធមហារាជខ្ញុំម្ចាស់ដែលគេធ្វើសក្ការៈបូជាជានិច្ចអស់ជាតិទាំងឡាយ7តែខ្ញុំម្ចាស់នឹងមិនរួចហើយចាកភៀសជាស្ត្រីអស់កតិ6គឺអស់កំណើត6នៅជាស្រីហ្នឹងចឹងហ្នឹងត្រឹមនាងរុចានឹងទី6ហ្នឹងបបិទ្ធព្រះសម្មតតេក្នុងកតិជាគម្រប7ខ្ញុំម្ចាស់នឹងកើតជាទេវបុត្រប្រុសជាទេវបុត្រមានរិទ្ធច្រើនដល់ដំក្នុងពួកទេវតាគឺបន្ទាប់អំពីនាងរុចានឹងអស់ជីវិតទៅនឹងគឺត្រូវកើតជាទេវបុត្រហើយការដែលដឹងអនាគតអញ្ចឹងមិនមែនទឹកតែដឹងនៅពេលនាងរុចានេះទេដឹងតាំងពីខ្លួនឯងទៅកើតជាទេពអប្សរម្លេះណាជាទេពធីតានៅទេវលោកម្លេះណាហ្នឹងហើយបានបញ្ជាក់ថាក្នុងថ្ងៃនេះនាងទេពកញ្ញាទាំងឡាយនៅកំពុងតែក្រងផ្កាជាផ្ទាំងក្នុងនន្ទវ័នទេវបុត្រឈ្មោះជិវៈនេះហៅទៅលើព្រះស្វាមីណាចឹងណាជាស្វាមីរបស់ខ្ញុំម្ចាស់នោះកំពុងទទួលកំរងផ្កាគឺស្វាមីនៅទេវលោកឯនោះឯងហើយស្រីទេពអប្សរទេពធីតាទាំងឡាយទាំងឡាយហ្នឹងក៏កំពុងតែក្រងផ្កាថ្វាយដល់ព្រះស្វាមីនៅឯឋានតាវតិនឯនោះហើយខ្លួនឯងចុតិមកកើតជាមនុស្សនេះនាងរុចាហ្នឹងទើបតែអាយុ16ឆ្នាំឯងចឹង16ឆ្នាំក្នុងជាតិរបស់ខ្ញុំម្ចាស់នេះថាដូចជាកាលទឹកនោះមួយរំពេចគឺបានដឹងថាមួយផ្លេតនៅឋានតាវតិនតែប៉ុណ្ណោះឯងព្រោះមួយយប់មួយថ្ងៃនៅឋានទឹកនោះវាជា100ឆ្នាំរបស់មនុស្សឥឡូវមនុស្សទើបតែ16ឆ្នាំវាមកផ្លេតអញ្ចឹងទេវបុត្រដែលជាស្វាមីឯនោះនៅទេវលោកឯនោះកំពុងតែទទួលផ្កាហើយនាងនឹងចុតិមកផ្លេតចាប់ទុកថាមកផ្លេតនៅទេវលោកអញ្ចឹងតែ6ដល់10ឆ្នាំមនុស្សហ្នឹងណាហើយបាននាងរុចានឹងសម្ដែងថាប្រុសណាប្រាថ្នាឲ្យបានភេទជាប្រុសរាល់ជាតិត្រូវវាប្រពន្ធបកុលដតីដូចជាបកុលអ្នកមានជើងលៀងហើយវាបងនៅភក់ដូច្នោះណាហ្នឹងបើចង់ជាប្រុសទៅរហូតកុំឲ្យកើតទៅជាស្រីហ្នឹងតើតែវាចាកាមេសុមិច្ឆាចារទាំងណាកុំឲ្យប្រព្រឹត្តខុសក្នុងកាមណាហើយស្ត្រីណាប្រាថ្នាឲ្យបានជាប្រុសរាល់រជាតិត្រូវគោរពស្វាមីដូចជាពួកស្រីអប្សរជាអ្នកបម្រើគោរពព្រះអិនដូច្នោះបុគ្គលណាចង់បានភោគៈជាទេពអាយុយសនិងសុខជាទេពត្រូវវាបងអំពើបាបទាំងឡាយប្រព្រឹត្តសុចរិតធម៌3យ៉ាងណាកាយសុចរិតវចីសុចរិតមនោសុចរិតស្ត្រីក្តីបរោះក្តីជាអ្នកមិនធ្វេសប្រហែសដោយចាយវិចារចិត្តមានប្រាជ្ញាជាគ្រឿងពិចារណាឈ្មោះថាកើតមកដើម្បីប្រយោជន៍នៃខ្លួនពួកមនុស្សណានិមួយក្នុងជីវលោកណាដែលមានជីវិតរស់នៅណាជាអ្នកមានយសមានភោគៈបរិបូរទាំងអស់ពួកមនុស្សទាំងនោះបានសន្សំនៅកម្មល្អហើយក្នុងកាលមុនដោយឥតសង្ស័យសត្វទាំងអស់ជាច្រើនសុទ្ធតែមានកម្មចាស់ជារបស់ខ្លួនណា
សពតែមានកម្មជារបស់ខ្លួនទាំងកម្មដែលបានធ្វើហើយទទួលផលក្នុងបច្ចុប្បន្នជាដើមនឹងចឹងទៅកម្មដែលកំពុងធ្វើក៏នឹងត្រូវឲ្យផលតទៅពីព្រោះសត្វលោកយើងវាអត់មានអំណាចអីតែរៀបចំផលវិបាកឲ្យខ្លួនឯងទេវានៅលើកម្មជាបច្ច័យយើងក៏គួរតែពិចារណាឲ្យឃើញសភាពនៃជីវិតនេះដែលមិននៅក្នុងអំណាចរបស់យើងផងតែដើម្បីឲ្យយើងសង្វេគខ្លះកុំឲ្យចេះតែរឹករូសដោយមានអ្នកពេកយើងអត់មានអំណាចកុំចាស់កុំឈឺកុំស្លាប់អីបានទេឃើញណាដូច្នេះអ្វីអ្វីផ្សេងផ្សេងទៀតគឺវាអត់មាននៅក្នុងអំណាចរបស់យើងទេតែវាអាចកើតឡើងបានគឺវាពិតជាមានបច្ច័យអាហ្នឹងដែលយើងត្រូវយល់ចឹងទៅបានឃើញថាដំណើរជីវិតនេះវាមានអំណាចអ្វីដតីវាមិនមែនជាយើងទេដល់តែយើងសិក្សាមែនទែនទៅសត្វបកុលអត់មានទេមានតែផលរបស់បច្ច័យតែប៉ុណ្ណោះណាបបពេតព្រះសម្មតិទេសូមព្រះអង្គទ្រង់ត្រេះរិះរឿយរឿយដោយព្រះអង្គឯងចុះបបពេតព្រះអង្គជាធំជាងជនស្ត្រីទាំងឡាយណារបស់ព្រះអង្គប្រកាសស្មើដោយស្រីអប្សរមានខ្លួនប្រដាប់ហើយបិទបាំងដោយបណ្ដាញនេះតើស្ត្រីទាំងនេះរបស់ព្រះអង្គមានអ្វីជាហេតុព្រះរាជកញ្ញាព្រះនាមនាងរុចាញ៉ាំងព្រះបាទអង្គតេជាព្រះបិតាឲ្យត្រេកអរយ៉ាងនេះដូច្នេះឯងនាងជាអ្នកមានវត្តល្អបានប្រាប់ផ្លូវសុគតិដល់ព្រះបិតាដោយបកុលប្រាប់ផ្លូវដល់មនុស្សវងវែងបិតាគ្រាន់តែត្រេកអរទេប៉ុន្តែនៅមានការយល់ខុសនៅឡើយទាំងត្រេកអរត្រង់ដែលថាកូនស្រីនឹងចេះពោលធัวចេះសំដែងធัวណាទឹកចិត្តដែលប្រព្រឹត្តទៅជាបិតាស្រឡាញ់កូនស្រីនោះក៏ត្រេកអរទាំងហើយនាងរុចាអន្តេសាក្នុងចិត្តមានបំណងចង់ដោះនៅទឹកធិដ៏អាក្រក់លិមក់របស់បិតានឹងទៅនឹកបួងសួងក្នុងចិត្តមានទេវតាប្រអិនប្រព្រំណាដែលអាចយាងចុះមកជួយដោះនៅទឹកធិដ៏អាក្រក់លិមក់របស់បិតាបានសូមឲ្យយាងមកនឹកដល់ពពួកទេវតាទាំងណាដល់ទៅពេលនោះណាណាដល់ពេលនោះបានព្រះបរមពុរិស័ទដែលបដិសន្ធិនៅក្នុងព្រហ្មលោកត្រង់ជានេរតៈព្រំចឹងបានជ្រាបហេតុការណ៍ទាំងអស់ហ្នឹងដោយបតីមេត្តាករណាអនុគ្រោះក៏បានយាងមកក្នុងភេទជាអ្នកបុស្សនិមិត្តព្រះអង្គជាអ្នកបុស្សចុះមកគ្រានោះនេរតៈព្រំមកពីព្រំមលោកមកកាន់កន្លងជារបស់មនុស្សប្រមាណមើលចម្ពោះទ្វីបក៏បានឃើញព្រះបាទអង្គតៈលំដាប់នោះនេរតៈព្រំស្ថិតនៅឯដោអាកាសក្នុងប្រាសាទខាងមុខនៃព្រះបាទវិទេហៈនាងរុចាបានឃើញនេរតៈព្រំនោះដែលមកដល់ហើយក៏ថ្វាយបង្គំនេរតៈព្រំដែលនិមិត្តខ្លួនជាឥសីណាគ្រានោះព្រះរាជាមានព្រះហឫទ័យតក់ស្លុតក៏ចុះអំពីអាសនៈហើយសាកសួរនេរតៈព្រំតើត្រាស់ព្រះបន្ទូលដូច្នេះថាលោកមានវណ្ណៈពោសម្បល់ដូចទេវតាញ៉ាំងទឹកទាំងអស់ឲ្យភ្លឺដូចជាប្រច័ណ្ឌតើលោកទៅនឹងមកអំពីទីណាយើងសួរហើយលោកចូលប្រាប់នាមនឹងកោតមនុស្សទាំងឡាយក្នុងមនុស្សលោកតើកបីស្គាល់នៅលោកដូចម្តេចបានណាព្រះបរមពុរិស័ទក៏បានឆ្លើយតបជានេរតៈព្រំទាំងជាព្រះព្រំ
អាត្មាភាពទៅនឹងមកអំពីព្រំមលោកក្នុងកាលឥឡូវនេះញ៉ាំងទឹកទាំងអស់ឲ្យភ្លឺដោយព្រះច័ន្ទអាត្មាភាពដែលព្រះអង្គសួរហើយនឹងទូលនាមនឹងកោតថាមនុស្សទាំងឡាយស្គាល់អាត្មាភាពថាឈ្មោះនេរតៈជាកស្សបៈកោតព្រះជាក៏បានសួរតទៅចឹងសន្តានរបស់លោកប្រកាសយ៉ាងណាផងលោកកំពុងដើរក្តីកំពុងឈួរក្តីឯដល់ឱកាសផងនេះមានសភាពជាអស្ចារ្យបបិទ្ធនេរតៈខ្ញុំសូមសួរជាក្តីនេះនឹងលោកតើរិទ្ធរបស់លោកនេះមានដោយហេតុអ្វីព្រះបរមពុរិស័ទនេរតៈព្រំក៏បានឆ្លើយថាសច្ចៈមួយធัวមួយតមៈមួយចាកៈមួយគុណធัวនេះអាត្មាភាពបានសាងមកហើយអំពីចិត្តមុនអាត្មាភាពមានសន្ទុះចិត្តទៅតាមប្រាថ្នាបានព្រោះធัวដែលអាត្មាភាពខ្សែបល្អហើយនោះឯងធัว4សច្ចៈគឺពិតពាក្យពិតចឹងទៅហើយធម្មៈគឺកុសលកុសលធម៌ចឹងទៅកុសលកម្មបត្តិនោះតមៈការអប់រំទូលមានចិត្តចាកៈការលះបង់ទាំងណានេះពោលអំពីហេតុដែលនាំឲ្យបានទៅកាន់ទេវលោកព្រំមលោកនោះព្រះអង្គបានសម្រេចឈានទៅកាន់ព្រំមលោកចឹងណាព្រះជាប្របានអង្គតៈព្រះបានមានព្រះអង្គការបន្តថាឥឡូវនេះលោកប្រាប់ការសម្រេចនៃបំជារបស់អស្ចារ្យហើយបបិទ្ធនេរតៈប្រសិនបើដូចជាលោកពោលយ៉ាងនេះមែនខ្ញុំសូមសួរសេចក្តីនេះនឹងលោកទៀតបើខ្ញុំសួរហើយសូមលោកឆ្លើយដោយប្រពៃចុះព្រះបរមពុទ្ធសាសន៍ក៏បានពោលឡើងទាំងបបិទ្ធព្រះរាជាជាភូមិបាលព្រះអង្គធ្វើសេចក្តីសង្ស័យណាសូមទ្រង់សួរអាត្មាចុះអាត្មាភាពជាប្រយោជន៍របស់ព្រះអង្គហើយអាត្មាភាពនឹងញ៉ាំងព្រះអង្គឲ្យដល់នូវភាពជាអ្នកមិនមាននៅសេចក្តីសង្ស័យដោយនៃដោយញាណនិងដោយហេតុទាំងឡាយព្រះជាក៏ត្រាស់ថាបបិទ្ធនេរតៈខ្ញុំសូមសួរសេចក្តីនេះនឹងលោកបបិទ្ធនេរតៈខ្ញុំសួរហើយលោកកំពោលឧសាវៀតឡើយនរជនបានសួរថាទេវតាមានឬមេដាបិតាមានឬបរលោកមានឬព្រះព្រំក៏បានឆ្លើយនរជនបានពោលថាទេវតាមានមេដាបិតាមានបរលោកមានណាគឺមេដាបិតាមានគុណណាបរលោកនឹងមានអ្នកដែលឆ្លាប់ពីលោកនេះទៅទៅកាន់បរលោកនឹងពួកជនជាអ្នកជាប់ក្នុងកាមជាអ្នកវង្វេងប្រកបដោយមោហៈរមែងមិនបានដឹងនៅបរលោកឡើយព្រះជាក៏ប្រាប់ថាបបិទ្ធនេរតៈប្រសិនបើលោកជឿថាលំនៅនៃជនទាំងឡាយដែលស្លាប់ទៅហើយមានក្នុងបរលោកមែនលោកចូលឲ្យកហបណៈ50ដល់ខ្ញុំក្នុងលោកនេះចុះខ្ញុំនឹងសងកហបណៈទៅជា1000ដល់លោកក្នុងបរលោកវិញណាព្រះបាទអង្គតៈហ្នឹងដឹងថានេរតៈព្រំហ្នឹងគឺជាប្រព្រំអីប៉ុន្តែព្រះអង្គយល់ឃើញថាកើតនៅក្នុងលោកហ្នឹងអញ្ចឹងទៅមិនបានទៅពីលោកដតីអីទៅអញ្ចឹងទេតែអាចយល់ខុសអញ្ចឹងណាចឹងអាចយល់ឃើញថានរណាកើតនៅណាហើយស្លាប់ទៅនៅហ្នឹងអញ្ចឹងទៅឬក៏យល់ឃើញដោយមិឆាទិដ្ឋិផ្សេងផ្សេងទៀតច្រើនណាស់ព្រោះដោយការត្រេះរិះដោយការនឹកគិតខ្លួនឯងអញ្ចឹងទៅតែអញ្ចឹងទៅសួរបញ្ជាក់
ព្រះបរមពុរិស័ទថាបើមនុស្សស្លាប់ទៅមានបរលោកអញ្ចឹងមែនតើព្រះអង្គជានិរតៈហ្នឹងគឺថាឲ្យកហបណៈមកខ្ញុំ50កហបណៈមកហើយចាំដល់ទៅបរលោកខ្ញុំសង1000កហបណៈវិញណានេះនិយាយហ្នឹងគឺចង់ដូចថាបើវាមានបរលោកអញ្ចឹងមែនណាខ្ញុំខ្ញុំចិត្តនេះទៅសងបរលោកអីបានហើយចា៎បានព្រះបរមពុរិស័ទជានិរតៈព្រំក៏បានត្រាស់ឆ្លើយតបបកស្រាយនូវបញ្ហាហ្នឹងប្រសិនបើយើងដឹងនៅព្រះអង្គដ៏ចម្រើនថាមានសិលជាអ្នកដឹងនៅពាក្យសូមយើងនឹងឲ្យកហបណៈ500ដល់អ្នកដ៏ចម្រើនប៉ុន្តែបើអ្នកដ៏ចម្រើននោះជាមនុស្សអាក្រក់នៅក្នុងនរកតើបុគ្គលណានឹងទីរកហបណៈ1000ក្នុងបរលោកបានសូម្បីនៅក្នុងលោកនេះក្នុងលោកមនុស្សនេះបុគ្គលណាមិនមានធัวជាប្រកដីមានមេរយាទដ៏អាក្រក់លិមក់ជាអ្នកខ្ជិលជារអូសមានការងារអាក្រក់ពួកបណ្ឌិតក៏មិនបានឲ្យបុគ្គលនោះបលត្រប់ទេព្រោះថាការបានត្រប់អំពីបុគ្គលមានប្រការដូច្នោះមិនមានឡើយសូម្បីតែនៅក្នុងមនុស្សលោកនោះអ្នកខ្ជិលធ្វើម៉េចគេឲ្យខ្ជិលត្រប់ណាយ៉ាងណាមិញមនុស្សប្រព្រឹត្តអាក្រក់មនុស្សប្រព្រឹត្តធ្វើនៅអំពើបាបស្លាប់ទៅនរកឬថាទៅសងគេក្នុងបរលោកមានស្អីសងគេនៅក្នុងនរកឯណោះពួកមនុស្សដឹងនៅបរោះថាជាអ្នកប៉ិនប្រសពមានព្យាយាមមានសិលជាអ្នកដឹងពាក្យស្មោមរមែងអញ្ជើញខ្លួនឯងដោយភោគៈទាំងឡាយថាអ្នកធ្វើការងារហើយក្បីសងយើងវិញណាតើទៀតណាខ្ញុំទៅរយ42តពីឆ្នាំនេះចឹងណាហ្នឹងព្រះបានអង្គតេហ្នឹងថាបើបរលោកនឹងមានមែនឲ្យខ្ញុំខ្ចី50កាបណៈមកចាំទៅបរលោកខ្ញុំសង1000ណាបានព្រះនិរតៈព្រំថាបានអីនឹងសង1000បើជាមនុស្សធ្វើបាបជាមនុស្សធ្វើអាក្រក់វាត្រូវទៅនរកអីនោះដូចជាមនុស្សនៅក្នុងលោកនេះអញ្ចឹងមនុស្សខ្ជិលមានការងារអាក្រក់គឺគេមិនឲ្យខ្ចីប្រាក់ទេតែមនុស្សឧស្សាហ៍ព្យាយាមមានសិលស្មោះត្រង់នឹងគេឲ្យខ្ចីផងចឹងចាំធ្វើការបានប្រាក់សងយើងវិញហ្នឹងគេនៅក្នុងមនុស្សនេះក៏គេដឹងអញ្ចឹងដែរណាដល់អញ្ចឹងទៅរាជាដូចថាអស់បរិធានណាអស់ការឃ្លៀវឆ្លាអញ្ចឹងទៅហើយចំណែកមហាជនវិញឃើញប្រព្រំនឹងរីករាយត្រេកអរណាស់ដឹងថាប្រព្រំនឹងមកជួយដោះទុក្ខអាក្រក់របស់ព្រះរាជាហើយប្រពួកជននៅឆ្ងាយឆ្ងាយរាប់យោជស្ដាប់ឮសំឡេងព្រះធម៌របស់ព្រះបរមពុរិស័ទទាំងគ្រប់គ្នាទាំងអស់ដល់អញ្ចឹងទៅព្រះបរមពុរិស័ទនិរតៈព្រំនឹងក៏បានសម្ដែងនៅនិរយកថាគឺពោលអំពីនរកដើម្បីបញ្ជាក់ប្រាប់ដល់ប្របាទអង្គតេនឹងដើម្បីឲ្យដឹងថាវាអត់បាន1000កហបណៈសងវិញទេនៅនរកនោះកំអាងទៅថាបើមានតរលោកអញ្ចឹងឲ្យខ្ញុំខ្ចី
ថាសត្វហបណៈចាំទៅបរលោកខ្ញុំសង1000និយាយនឹងនិយាយដូចថាចង់ចាំងខ្យាលណាចឹងទៅព្រះបរមពុរិស័ទបានឱកាសហ្នឹងឲ្យបានសម្ដែងបញ្ជាក់អំពីរឿងបុគ្គលមិឆាទិដ្ឋិបុគ្គលធ្វើបាបប្របាកអង្គតិហ្នឹងគិតទៅពីរឿងបរិភោគកាមគុណទៅណាហ្នឹងដែលបានមកជាឧរវេលកសបៈហ្នឹងព្រះអង្គទ្រង់ប្រុសក្នុងកាលនោះតែព្រះអង្គនៅជានិរតៈព្រំទៅប្រព្រឹត្តទៅដោយឧបេក្ខាបារមីទៅដែលព្រះអង្គនៅជាព្រំអញ្ចឹងមានតតិមេត្តាករណាអញ្ចឹងមែនប៉ុន្តែប្រព្រឹត្តទៅដោយឧបេក្ខាឃើញសត្វលោកប្រព្រឹត្តទៅតាមកម្មអញ្ចឹងហើយបានមកជួយព្រះបាទអង្គតេដែលជាបិតារបស់ព្រះនាងរុចាព្រះបរមពុរិស័ទក៏បានសម្ដែងតទៅថាបបពិតព្រះរាជាបើព្រះអង្គជាយត់ឬចុតិចាអត្តភាពនេះទៅព្រះអង្គនឹងទួតឃើញខ្លួនព្រះអង្គដែលហ្វូមក្អែកកំពុងចឹកជញ្ជែងក្នុងនរកនោះព្រះអង្គគង់ក្នុងនរកដែលហ្វូមក្អែកខ្មាតនិងឆ្កែកំពុងទំពាស៊ីមានខ្លួនធ្លុបធ្លាយកំពុងហូរឈាមតើបុគ្គលណានឹងទៅទាកហបណៈ1000ក្នុងបរលោកពីព្រះអង្គបាននោះនឹងតែនៅក្នុងបាបមិឆាទិដ្ឋិនោះបាបធ្ងន់ណាស់លាក់ទៅក្នុងនរកអញ្ចឹងបាន1000ណាសងទេនោះណាសេចក្តីងងឹតខ្លាំងរមែងមានក្នុងនរកនោះព្រះច័ន្ទនិងព្រះអាទិត្យក៏មិនមានបំភ្លឺទៅមិនបាននរកនោះមានភាពងងឹតដ៏ក្រាស់សត្វកាលមានសភាពគួរខ្លាចយប់ក៏មិនប្រកាសថ្ងៃក៏មិនប្រកាសណាដល់ទៅវាអត់មានពលិព្រះអាទិត្យអញ្ចឹងមិនដឹងឯណាយប់ណាថ្ងៃវាមានតែភ្លើងនរករហូតអញ្ចឹងទៅនរណាជាអ្នកត្រូវការដោយទ្រពហើយក៏បីត្រាច់ទៅក្នុងនរកទៅទេ1000អាបណៈពីព្រះអង្គនោះឆ្កែក្ហមខ្មៅប្រពេលឆ្កែលឿងមានកាយធាត់ធំប៉ិនតម្រៃឆ្កែទៅមានកម្លាំងតែងខំស៊ីនៅសត្វដែលចុតិអំពីលោកនេះធ្លាក់ទៅក្នុងបរលោកខំដោយថ្មិញជាវិការៈនៃដែកឆ្កែក្នុងនរកថ្មិញដែកទៅកាយមានទេណាឆ្កែនរកណាសត្វមានជីវិតណាចាំនឹងបានរៀបចំឲ្យកើតសត្វនៅក្នុងនរកអញ្ចឹងទៅស្មាតខ្លួនប៉ិនតែសក់នោះយើងជាពុះសត្វដែកទៅហើយចូលចិត្តបើតែខួរក្នុងឆ្អឹងទៀតចាប់ហោះបែកឆ្អឹងបើខួរក្នុងឆ្អឹងណានឹងយើងបានស្ដាប់ហើយនៅក្នុងនិមរេតជាដកព្រះអង្គកាលនៅក្នុងនរកត្រូវពួកឆ្កែដល់កាចអក្រក់នាំមកនៅសេចក្តីຕົកខំស៊ីមានខ្លួនធ្លុះធ្លាយកំពុងហូរឈាមតើដណានឹងទៅទាកាបណៈ1000ក្នុងបរលោកបានពួកនេយនេរិយបាលឈ្មោះកាលោបកាលៈណាមេនេរិយបាលយើងហៅយមបាលណាមានឈ្មោះទៀតតែឈ្មោះកាលោបកាលៈក្នុងនរកគួខ្លាចដល់ពលិកហ្នឹងយើងទៅជួបគាត់ជាបច្ចាមិត្តតែងសម្លាប់ឬចក្រនរជនដែលធ្វើអំពើអាក្រក់ក្នុងកាលមុនដោយព្រួយនឹងលំពេងដែលសំលៀងមុតហើយជ្រឹបចាក់នឹងចាក់នឹងសូជ្រឹបព្រះអង្គកាលទៅក្នុងនរកត្រូវនាងនារីយបាចាក់ត្រង់ឃ្លាត្រង់ឆ្អឹងជំនីវះពោះខ្វោតមានខ្លួនធ្លុបធ្លាយមានឈាមហូរចេញ
តែនរណានឹងទីរោគនៅចហបណៈ1000ក្នុងបរិលោកបាននឹងព្រះបរមពុទ្ធសាសនាជាប្រំសំដែងទេយើងកំថងសម័យកាលសត្វថ្ងៃអត់មានទេវតាណាមកសំដែងខ្លួនប្រាប់ឥឡូវសំដែងហើយនេះណាយើងមានបំណងបានមកជួបរឿងរ៉ាវទាំងអស់ហ្នឹងឥឡូវហ្នឹងទេណាហើយយើងគិតថាម៉េចអត់នេះនៅក្នុងព្រះបីដកទឹកដៃបីដកហ្មងទេមិនមែនអត្ថកថាទេណាណាក្នុងនរៈនោះមានភ្លៀងបងអោចោះជាអាវុធផ្សេងៗគឺលំពេងព្រួញលំពេងស្នែងក្បីនិងច្បូកភ្លៀងអាវុធមានអណ្ដាតដូចជារង្កើកភ្លើងរមែងធ្លាក់លើក្បាលរន្ទះថ្មទៀតទៀះបាញ់សិតថ្មក្នុងនរៈមានរន្ទះហូងខាងសិតថ្មរមែងបងអោចោះលើបកលអ្នកមានអំពើអាក្រក់ក្នុងនរៈនោះមានខ្យល់ដ៏ក្តៅដែលអត់ត្រង់បានដោយកម្រព្រះអង្គដែលមានកម្មអាក្រក់រមែងមិនបានសេចក្តីសុខតិចតួចក្នុងនរៈនោះឡើយតើនរណានឹងទទួលការបណៈ1000ក្នុងបរិលោកពីព្រះអង្គនោះដែលក្តៅរាយជានិច្ចស្ទុះទៅស្ទុះមកអត់មានទីពួនអញ្ចឹងព្រះអង្គស្ទុះទៅស្ទុះមកដែលនាយនៃរាជបាលទីនៅក្នុងរដ្ឋណាទីយើងសពថ្ងៃទីគោទៀតណាពីសម័យលោកពុទ្ធមានមនុស្សទៀងទៀងនឹងកល់ឈួរណាណានៅនរៈមនុស្សទៀងហ្មងទៀងទៀងរតេះណាទៀងរតេះទៀងរត់ណាព្រះអង្គជន់ថែនដីមានអណ្ដាតភ្លើងសន្ធោសន្ធើដែលនាងនារីបាលកំពុងចាក់ដោយចលួយទៅធ្វើគោនៅស្រុកនរៈនោះណាដល់គេភួអីចឹងនៅស្រុកនរៈនោះនឹងគេដឹកស្អីណោះតើនរណានឹងទៅទាកហបណៈ1000ពីព្រះអង្គដែលកំពុងតែទៀងរតេះទៀងនឹងគល់នឹងគល់ភួភួនឹងភួលើនរៈនរៈកប់ក្នុងខែនដែកអានឹងគល់នោះភួពីលើនៅទៅទៀតមិនដល់នរៈវិញកាលប្របាទឧបទេនបាទឧបទេនភួនាងមេកុនមេកុនរយៈធីតាដែលដឹកប្រាសាទមានសមាវតីហ្នឹងនៅពីមនុស្សផងតែកប់ពាក់ពាក់កដាលចកេះត្រឹមកកយក៏មានដែរឲ្យគេយកចំបើង100ពីលើដឹកដឹករួចហើយភួភួរួចរស់ទៀតចឹងពួកក្រុមញាតនាងមេកុនរយៈធីតាហើយឆ្លាប់ទៅធ្លាក់នរកទៀតពួកនាងអស់ហ្នឹងជេរព្រះហើយសម្លាប់សឹកតែព្រះអរិយបុគ្គល500នាក់ក្នុងវិមានព្រះអង្គឡើងកាន់ភ្នំដែលដេរដាស់ដោយកំបិតជាភ្នំគួរស្ញើមានអណ្ដាតភ្លើងច្រាលរន្ទិលឆ្អិនឆ្អៅគួរខ្លាចព្រះអង្គមានខ្លួនធ្លុះធ្លេកំពុងហូរឈាមតើនរណានឹងទាកាបណៈ1000ពីព្រះអង្គនៅនរៈនោះព្រះអង្គឡើងកាន់គំនូររង្កើកភ្លើងប្រកាសស្មើដោយភ្នំដ៏ច្រាលឆ្អៅគួរខ្លាចមានខ្លួនឆេះសពជាសត្វកំព្រាអត់មានស្រែករមែជួយផងអីបានទេណានេះរកណាកំព្រាទាំងទួញយំតើណានានឹងទេរកហបណៈ1000ពីព្រះអង្គហើយមិនមែនមួយឆ្នាំពីរឆ្នាំមនុស្សណារាប់ពាន់ឆ្នាំនរកឥឡូវហ្នឹងក៏កំពុងតែក្តៅក្រហាយផ្ទះសាណាពួកសត្វនរៈសម្បើមឥឡូវហ្នឹងដែលយើងកំពុងតែអង្គុយនៅក្នុងតំបូលវិហារដ៏ត្រជាក់លើកម្រាលកន្ទេលដ៏ស្អាតនេះប៉ុណ្ណឹងនៅមិនសុខចិត្តនៅតែឆ្លោះគ្នាចង់បានអី
ណាដើមឈើដល់ពោះស្មៅនឹងពពកដើមឈើដែលពុកពោះណាមិនមានផ្លែត្រឡប់ផ្លែមង្ឃុតផ្លែតបែកផ្លែអីទេណាវិចិត្រដោយបន្លាដល់មុតជាវិការៈនៃដែកជាបន្លាផឹកឈាមរបស់នរជនឡានចេះបឺតឈាមទេណាដើមឈើក្នុងនរោផ្លែចឹងចុកនោះយើងអត់មានទេណាតែនៅស្រុកនៅស្រុកខ្លះមានផ្កាឈើចេះចាប់សត្វណាចិត្តតែមានដែរទាំងស្រុកនោះយើងតែដើមឈើខ្ពស់ហើយបន្លាចេះបឺតឈាមសត្វនរោសត្វនរោមានឈាមទេមានឈាមពួកស្ត្រីនិងបរោះដែលក្បត់ប្រពន្ធនៃបុគ្គលដតីណាគឺបានដូចថាទៅយកប្រពន្ធបុគ្គលដតីចឹងណាត្រូវពួកនៃនារីបាលមានដាវក្នុងដៃជាអ្នកធ្វើតាមពាក្យរបស់យមរាជចាក់ហើយរមែងឡើងដើមឈើនោះយើងហៅដាក់ដើមអាការដែរចុះអានឹងមាននៅក្នុងវិហារនេះណានឹងទៅយកប្រពន្ធគេចឹងណាប្រពន្ធគេឡើងអាការដែរដែរចឹងណាព្រះអង្គនឹងឡើងដើមរកាក្នុងនរោមានកាយរັດរាយប្រឡាក់ដោយឈាមមានស្បែករបកក្តៅក្រហាយជនិតមានវេទនាដ៏ខ្លាំងក្លាណាណាណៃដកដង្ហើមក្តាំងចេញមកណាមានកំហុសប្រុសបបកម្មមានខ្លួនរបកស្បែកនៅលើចុងរកាហ្នឹងត្រេកអរនឹងសម្ផស្សណាត្រេកអរនឹងសម្ផស្សកណាគុណចាស់ត្រូវកំណត់ដឹងចិនការបរិភោគកាមរូបសម្លេងគ្រឿងរស់ខថាពៈអីហ្នឹងតាមពិតវាប្រព្រឹត្តទៅដោយអំណាចនៃវិញ្ញាណនេះក្នុងការសោយនៅអារម្មណ៍ហ្នឹងវេទនាវាប្រព្រឹត្តទៅជាមួយនឹងវិញ្ញាណទាំងណាវិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងរស់វិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងខថាពៈវិញ្ញាណដែលប្រព្រឹត្តទៅដើម្បីដឹងរូបដឹងសម្លេងហ្នឹងនៅពេលហ្នឹងយើងខ្វះស្មារតីយើងថាយើងកំពុងតែត្រេកត្រអាលស្អាតស្អោយនៅក្នុងរូបសម្លេងព្រះរស់ផថាពៈទាំងតែកណ្ណាគុណចាស់មានស្មារតីមើលទៅនៅពេលហ្នឹងគឺប្រព្រឹត្តទៅដោយវិញ្ញាណកំពុងតែដឹងអារម្មណ៍ហើយវេទនាកំពុងស្អោយបើត្រឹមតែវិញ្ញាណអញ្ចឹងទេតើយើងទៅបដូរអីខ្សែកាមទៅបដូរអីក្នុងអារម្មណ៍ទាំងអស់ហ្នឹងបើវាជាវិញ្ញាណដែលដឹងអារម្មណ៍សោះទេហើយវេទនាប្រកបជាមួយនឹងវិញ្ញាណនឹងសោយអារម្មណ៍សោះទេវាមិនមែនជាយើងទេហើយទៅបដូរធ្វើបាបកម្មទៅខ្សែខ្សោយកាមគុណនឹងស្អីទៅបើមិនមានវិញ្ញាណទេបោះភពកាមបានដែរវិញ្ញាណសោះហើយទាំងប្រព្រឹត្តទៅដើម្បីវិញ្ញាណពិនិត្យមើលប្រកណាគុណចាស់ហេតុញោមស្អីប្រុសទាំងប្រព្រឹត្តទៅគឺក្នុងការដឹងរូបដឹងសម្លេងដឹងក្លិនគឺសឹកតែអាស្រ័យវិញ្ញាណហ្នឹងបើមិនប្រើវិញ្ញាណដើម្បីហិតក្លិនទេមានស្អីទៅដឹងក្លិនគេណាក្លិនស្អីស្អីដែលប្រើទៅក្នុងកាមគុណហ្នឹងហើយដឹងរស់បើមិនប្រើជីវហាវិញ្ញាណទៅលិទ្ធរស់ហ្នឹងទេតើមានស្អីហើយវិញ្ញាណសោះដឹងរស់វេទនាសោយនៅរស់ហើយកាយនេះមានខ្លួនយើងឯណាប្រើកាយវិញ្ញាណដើម្បីដឹងថប់ថាពៈដើម្បីទទួលនៅសម្ផស្សទទួលនៅអារម្មណ៍ហ្នឹងចឹងមានស្មារតីអញ្ចឹងបានរើខ្លួនរួចពីកាមគុណទាំង
មិនត្រេកត្រអាលទៅក្នុងរូបសម្លេងសិនរោផតតពៈពីព្រោះពីនិតមើលទៅឃើញការដឹងអារម្មណ៍ការសោយអារម្មណ៍ហ្នឹងគឺជានាមធម៌ហើយវាអត់ប្រព្រឹត្តទៅដើម្បីបំរើនាមធម៌ហ្នឹងទេបោះទាំងអស់ហ្នឹងកើតហើយរលត់ទៅហើយវាអត់ត្រេកអរទៅក្នុងអារម្មណ៍នោះតែណាគុណចាស់កំណត់ដឹងកន្លែងហ្នឹងតែស្ដាប់ចាំហើយកំណត់ដឹងតែណាហើយដល់ទៅអត់បានកំណត់ដឹងទៅនរកហើយដោយប្របាទអង្គតេអីអញ្ចឹងព្រះបរមពុរិស័ទថាណានាទៅទៀតត្រាប់ពីព្រះអង្គនោះនៅនរកអីនោះដើមឈើខ្ពស់ស្មើនឹងពពកវិចិត្រដោយស្លឹកជាដាវអញ្ចឹងមិនមែនស្លឹកបេះមកធ្វើលក់នោះទេស្លឹកដាវជាវិការៈនៃដែកដ៏មុតជាស្លឹកផឹកឈាមនៃនរជនព្រះអង្គនឹងឡើងដើមប្រការមានស្លឹកជាដាវត្រូវនាងនរិយាបាលកាប់ដោយដាវដ៏មុតមានខ្លួនធ្លុបធ្លាយកំពុងហូរឈាមតើនរណានឹងទេសហបណៈប្រព័ន្ធពីព្រះអង្គនោះកំពុងតែប្រព្រឹត្តទៅនៅក្នុងបរិទេរកម្មព្រះបាទអង្គតេតាំងពីម៉ោង2ស្ដាប់អាចេលកៈនោះមកមានបញ្ហាទៅសួរល្អពេកណាទេណាយើងស្ដាប់សិនមិញបញ្ហាសួរល្អណាត្រូវប្រនិបត្តិជាមួយមេត្តាបិតាយ៉ាងម៉េចជាមួយសាមណព្រាមយ៉ាងម៉េចបញ្ហាហ្នឹងសំតែសួរប្រពុតណោះបានល្អមែនទេអញ្ចឹងសំណួរហ្នឹងល្អណាហើយដល់ទៅអាចារ្យនោះឆ្លើយមកមានអីស្រាប់អាចារ្យស្រាប់អត់មានអីទេណាទៅថតរូបថតមកណានៅនាសប្ដាហ៍ហ្នឹងសម្បើមអញ្ចឹងអូសម្បើមមែនទេចុះងូតទឹកទន្លេណារាប់ពាន់អ្នកទៀតអត់ថាអើទាំងអស់ហើយអាចារ្យមួយហ្នឹងបានមកឆ្លើយបញ្ហាហ្នឹងឲ្យប្របាទអង្គតេពងវែងអស់ទៀតមុនដំបូងព្រះអង្គល្អចឹងអីតែចាប់ពីហ្នឹងមកគឺថាអត់មានចាំបាច់ទៅគ្រប់គ្រងរាជសម្បត្តិរាជកិច្ចអីទេវាខាតពេលបរិភោគកាមគុណចឹងណាហើយការសែកសោយកាមគុណភិយាគេកូនគេណានាគេអីក៏ដោយឲ្យតែពេញចិត្តអញ្ចឹងបានព្រះព្រះពុទ្ធសាសនាសម្ដែងនៅក្នុងរឿងការប្រព្រឹត្តបរិទេរកកម្មណាថាដើមឈើមានបន្លាជាដែកមានស្លឹកជាដាវសិតតែបើឈាមចឹងព្រះអង្គនឹងដើរចេញអំពីនរកមានដើមរកាមានស្លឹកជាដាវនោះហើយក៏ធ្លាក់ទៅក្នុងស្ទឹងនរកឈ្មោះវេតរណីចឹងតែណានានឹងទទាត្រប់នោះពីព្រះអង្គនឹងស្ទឹងនរកឈ្មោះវេតរណីដល់កាចមានទឹកសាក្តៅឆ្លងបានដោយកម្រដេរដាស់ដោយស្លឹកឈូកជាវិការៈនៃដែករមែងហូរទៅតាមស្លឹកដ៏មុតព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមលាក់ក្នុងនរកវេតរណីហ្នឹងមានដើមឈូកចន្ទនៃឈូកស្លឹកដែកដូចរណាអញ្ចឹងបន្លាប៉ិនភ្លឺដើមជាបន្លាណាហើយបន្លាចេញមកដូចម្រាមដៃអញ្ចឹងស្រួយស្រួយព្រះអង្គមានខ្លួនធ្លុះធ្លាយប្រឡាក់ដោយឈាមដែលខ្សែទឹកខោគួចទៅក្នុងស្ទឹងនរកឈ្មោះរេវតៈហោទីណាស្ទឹងវេតរណីណាហោទាំងអូយបន្សាប់ទៅបន្ទប់ខ្លួនឯងមិនបានទៅកោតនឹងអាស្លឹកឈូកដែកបន្លាជាស្ទឹងមិនមានអ្វីតោងអត់ជាប់អញ្ចឹងណានាទៅទេ1000ហត្ថនៈពីព្រះអង្គណាដល់ពេលហ្នឹងតែរាជា
ស្ដាប់ទៅញាប់ញួរក្នុងប្រតិមែនទេអញ្ចឹងឮសូននរកអញ្ចឹងយល់ទាំងស្ដាប់ទៅយល់អ្វីអ្វីវាសម្រាប់ទីហេតុដល់អញ្ចឹងវាឃើញអំពើដែលខ្លួនប្រព្រឹត្តធ្វើហ្នឹងផលដែលវាប្រកាសឡើងច្បាស់ទៅតែម្ងចឹងដូចជានៅក្នុងរឿងប្រព្រឹត្តបរតេរកកម្មអីអញ្ចឹងព្រោះសម្មហាវាប្រព្រឹត្តទៅក្នុងរូបសម្លេងក្រិនរស់សម្ផស្សហ្នឹងធ្វើនៅអំពើកម្មដែលប្រព្រឹត្តទៅអំពើកម្មនឹងឯងវាសម្រេចទៅជាយ៉ាងម៉េចចឹងព្រោះហេតុតែរូបសម្លេងចឹងព្រោះសម្ផស្សហ្នឹងប្រព្រឹត្តទៅនៅក្នុងកាមេសមិច្ឆាចារវាសឹកតែសាងនៅពូជនៃសេចក្តីលំបាកឈឺសាតាមផ្លូវកាយនឹងឲ្យសម្រេចអត់មានចំណេញទេទាំងក្នុងលោកនេះក្នុងរឿងសបាយព្រៃអររីករាយអត់មានរឿងបានចំណេញទេមុខតែត្រឡប់សងវិញចឹងណាត្រឡប់សងវិញដោយអំណាចនៃកម្មជាបច្ច័យចឹងហ្នឹងចឹងអញ្ចឹងបានថារឿងបច្ច័យ4ក្នុងលោកនេះគ្រាន់តែជាទីអាស្រ័យទៅបរិភោគដោយពិចារណាមុតចិត្តហើយត្រូវស្វែងរកសេចក្តីស្ងប់ក្នុងចិត្តរបស់ខ្លួនបានចឹងកុំចង់ស្វែងរកសេចក្តីសុខពីរបស់ខាងក្រៅសុទ្ធតែមានតម្លៃស្មើគ្នានឹងសេចក្តីទុក្ខចឹងមានតែរឹតលើសដើមដូចនួនតែមាននុបអីចឹងទៅជាមួយអបលវណ្ណាហ្នឹងបានមកសទុះថាសប្បាយហើយពេញបំណងឯងលក្ខនរកផែនដីស្រោបនៅរហូតដល់សប្តាហ៍ថ្ងៃមើលព្រះសំកំណល់នៃកាមគុណហ្នឹងដូច្នេះក្នុងពុទ្ធសាសនាព្រះអង្គឲ្យយើងស្វែងរកសេចក្តីសុខដោយកុសលទាំងក្នុងការធ្វើទានយើងកើតសេចក្តីសុខអាហ្នឹងប្រសចាក់ទុកក្នុងការរក្សាសីលក្នុងការស្ដាប់ធម៌អប់រំចិត្តទូមានចិត្តបានសេចក្តីសុខហើយប្រសចាក់ទុកឲ្យរកសេចក្តីសុខក្នុងចិត្តនឹងវិញទាំងកុំចង់រកសេចក្តីសុខពីកាមគុណដោយប្រការផ្សេងផ្សេងហូតដល់ប្រព្រឹត្តនៅអំពើទុច្ចរិតនោះព្រះជាងនេះស្ដាប់ទៅបានទូលដល់ព្រះបរមពុរស័ក្តិនារតៈព្រំខ្ញុំងប់ញោដូចជាដើមឈើបំរុងបាក់ខ្ញុំវង្វេងសញ្ញាមិនដឹងទិសដៅទៅហើយណាស់ព្រោះភ័យនឹងបាបដែលខ្លួនធ្វើហើយបបិទ្ធអីសីភ័យដែលធំកើតឡើងដល់ខ្ញុំព្រោះបានស្ដាប់គាថាដែលលោកបានសម្ដែងហើយបបិទ្ធអីសីសូមលោកជាទីពឹងរបស់ខ្ញុំដូចជាបុគ្គលកាលចុះទៅកាន់ទីពកដាទឹកព្រោះកាយត្រូវភ្លើងកំពុងឆេះឬដូចជាកោះរបស់ពពួកជនដែលភ្លេសំពើក្នុងអន្លង់ធំក្នុងមហាសមុទ្រសូមឲ្យព្រះអិសីបរមពុរស័ក្តិនឹងដូចជាកោះសម្រាប់អ្នកដែលកំពុងតែលង់ទឹកសូមឲ្យបានជាទីពឹងពំនៅសត្វទេដូចជាប្រទីបរបស់ពពួកជនក្នុងទីងងឹតសូមឲ្យព្រះបរមពុរស័ក្តិនឹងជួយប្រាប់ជួយបង្ហាញផ្លូវជួយបំភ្លឺជួយឲ្យជាទីពឹងដើម្បីឲ្យខ្ញុំគឺប្របាទអង្គតតិនឹងណាបានរួចពីនរកព្រោះបាបនឹងបានធ្វើហើយសម្បើមណាស់ណាបបិទ្ធអិសីសូមលោកព្រានប្រដៅអាប់នឹងធួខ្ញុំផងកំហុសខ្ញុំបានប្រព្រឹត្តចន្លងហើយអស់កាលយូរបបិទ្ធនិរតៈសូមលោកប្រាប់ផ្លូវសេចក្តីបរិសុទ្ធដល់ខ្ញុំកុំឲ្យខ្ញុំធ្លាក់ទៅក្នុងនរកឡើយណាព្រះបរមពុរស័ក្តិក៏បានសម្ដែងអំពីព្រះជាអង្គមុន6អង្គដែលបានធ្វើបន់ហើយទៅកាន់ទេវលោកមកព្រះបាទភតរដ្ឋៈ1វិសាមិត្ត1អត្តកៈ1យមៈតិក1ឧសិនរៈ1ចិវៈ1ព្រះរាជាទាំង6អង្គនេះនឹងពួកព្រះរាជាដតីជាអ្នកបម្រើសមណព្រាហ្មណ៍
ទៅកាន់វិស័យឋានសួគ៌យ៉ាងណាបើពិតព្រះអង្គជាធំលើផែនដីព្រះអង្គចូលវានៅអធัวហើយប្រព្រឹត្តធัวយ៉ាងនោះចុះយ៉ាងទៀតពួករាជបរោះអ្នកកម្មយកបាយក្នុងប្រាសាទរបស់ព្រះអង្គក្តីក្នុងបុរីរបស់ព្រះអង្គក្តីចូលឃោសនាថាណាសូមឲ្យកបាទអង្គតេនឹងប្រាប់ដល់រាជបរោះពួកជនអាមាត្យទាំងឡាយនឹងឲ្យឃោសនាណាឲ្យដើរឃោសនាទៅឃោសនាថាម៉េចថាណានាក្លៀនណានាស្រេកណានាចង់បានតម្រងកាណានាចង់បានគ្រឿងលៀបណានាដែលអត់សម្លៀកបំពាក់ចង់បានគ្រឿងស្លៀកដណ្ដប់សម្ពុតជាលក់ពួរផ្សេងផ្សេងណានាចង់បាំងឆាប់ដើរក្នុងផ្លូវណានាចង់បានស្បែកជើងដ៏ទន់ល្អពួករាជបរោះចូលឃោសនាក្នុងបុរីរបស់ព្រះអង្គរាល់ព្រឹករាល់ល្ងាចដូចនេះឯងហើយសូមព្រះអង្គណាប្រទាននៅអ្វីអ្វីទាំងអស់នោះដែលពពួកជនហ្នឹងមកហើយណាឲ្យអ្នកឃោសនាចិត្តឃោសនាទៅឲ្យមកយកពីបរិជាទៅព្រះអង្គបរិជាទានឲ្យទៅហើយសូមព្រះអង្គកំប្រើមនុស្សចាស់កំទិនគោទិនសេះដែលជាសត្វចិញ្ចឹមចាស់ចាស់ដូចក្នុងកាលមុនទៀតសត្វណាបុគ្គលណាមានកម្លាំងធ្វើឧបការៈច្រើនដល់ព្រះអង្គព្រះអង្គចូលប្រទានការរសាដល់សត្វនោះបុគ្គលនោះផងណាហ្នឹងបុគ្គលដែលឆ្លាប់ធ្វើការអីហើយព្រះអង្គអនុគ្រោះដល់ពេលអ្នកនោះធ្វើការលេងបានក៏ព្រះអង្គត្រូវតែអនុគ្រោះត្រូវតែចិញ្ចឹមណាអាហ្នឹងវិស័យនៃសប្បុរសអសប្បុរសអត់មានចឹងទេណាទំនុកបំរុងធ្វើនៅឧបការៈដល់អ្នកណាដែលមានកម្លាំងបំរើខ្លួនបានតែប៉ុណ្ណោះដល់ពេលបំរើឈប់បានក៏លេងអើពើលេងរវីរវល់ជាមួយអាហ្នឹងអសប្បុរសណាកូនចៅអីចឹងណាមិនចិញ្ចឹមមាតាបិតាដែលចាស់ជរាហើយថាបុគ្គលថោកទៀតថាតកូនថោកទៀតទាំងនៅក្នុងសិភើជាមួយសតិភិ10នេះមានតែទាំងខ្លែងប្រសូតដែលព្រះអង្គសម្ដែងពីបុគ្គលថោកទៀតនោះណាថ្ងៃរួចទៅបានព្រះអង្គព្រះបរមពុរិស័ទសម្ដែងព្រះធម៌បន្តទៅពីរស់ណាណានៅក្នុងខ្សែអត្តនេះណាយើងចង់កាត់ក៏កាត់មិនទាន់ដែរតែយើងស្ដាប់ទៅហើយដឹងសេចក្តីហ្នឹងទៅហើយចាំទៅមើលសិភើខ្លួនឯងទៅខ្ញុំគ្រាន់តែពន្យល់បន្តិចបន្តិចតាមន័យព្រះអត្ថកថាទាំងបីដកលេខ63ទំព័រ3132ណាបីដក63ទាំងជាដកកាយរបស់ព្រះអង្គចូលសម្គាល់ថាដូចជារត់ណាឲ្យព្រះជានឹងសម្គាល់កាយនឹងថាដូចជារត់រតេះណាមានចិត្តជាសារថីណាព្រះអត្ថកថាលោកពន្យល់ថាកុសលចិត្តចឹងណាតែមានកុសលចិត្តហ្នឹងជានាយសារថីគឺចិត្តរបស់ព្រះអង្គផ្ទាល់ខ្លួនឯងព្រះអង្គធ្វើជាសារថីខ្លួនឯងណាណាដល់ព្រះអង្គធ្វើជាសារថីខ្លួនឯងអញ្ចឹងព្រះអង្គចង់បោទៅណាក៏បានដែរឲ្យតែកាយរបស់ព្រះអង្គនឹងដូចជារត់បច្ចរត់ក្នុងទីនេះចាំមើលណាមានស្អីជាកង់មានស្អីជាផ្លូវជាទូកជាដំបូលជាអីអញ្ចឹងណាគឺព្រះអង្គមានចិត្តជាសារថីជាកាយស្រាលរហ័សរហួនប្រតិចាថៃនមិទ្ធៈណាមានការមិនបៀតបៀនជាផ្លូវដែលគេសម្រេចល្អហើយផ្លូវបើអត់ផ្លូវធ្វើម៉េចវិលទៅចឹងណាធ្វើម៉េចទៅបានដូច្នេះយកការមិនបៀតបៀននឹងជាផ្លូវ
ហើយដល់យើងជាសារថីបរទេសហ្នឹងយើងចង់ទៅទេវលោកក៏បានណាទៅក្នុងភពណាសុគតិភពណាក៏បានឲ្យតែយើងមានការមិនបៀតបៀតហ្នឹងជាផ្លូវរទេសយើងយកកាយនេះណាយកកាយហ្នឹងជារទេសណាណាហើយមានការចែករំលែកទៀននឹងឯងជាផ្ទុលណាស្ថោចន្ទោសអោនឹងរោទៀតនឹងក្នុងវចនានុក្រមសេសអោក្នុងបេដកសេសអោនោះពាក្យคลายទៀតណានឹងបានដីថាដំបូលរតេះណាជាផ្ទុលនឹងគឺដំបូលរតេះមានការចែករំលែកទៀននឹងគឺជាដំបូលរតេះយកការឲ្យទៀននឹងជាដំបូលជាមលុបទៀតជាមលុបយើងធ្វើជាមនុស្សល្អមនុស្សល្អនឹងជាមលុបនៃខ្លួនឯងទៀតណាមានការសង្រួមនឹងមានការសង្រួមជើងទាំងជាខ្នងកង់សង្រួមជើងកុំចេះតែដើរទៅកម្មទីដែលមិនត្រូវទៅទីអកោចរនោះត្រូវសង្រួមជើងអាហ្នឹងຕົកជាខ្នងកង់មានការសង្រួមដៃជាត្រពាំងត្រពាំងអាឈើពីរដែលដាក់លើរនាំងរទេះណារទេះមានរបាំងຕົកយើងជិះទៅកម្ឲ្យវាធ្លាក់ឬដាក់ឯវ៉ៃអីវ៉ាន់អីទៅកម្ឲ្យវាធ្លាក់នោះណាអរិយមេឈើពីរគងពីលើជើងទៀនហ្នឹងអានឹងហៅតពងរទេះការសង្រួមដៃអានឹងយើងអង្គុយភ្នាក់ដៃពីលើគងដៃពីលើក៏បានដែរណាមហ្នឹងការសង្រួមដៃហ្នឹងជាត្រពងរទេះមានការសង្រួមផ្ទៃជាប្រេងលាបសង្រួមផ្ទៃសង្រួមអាហារណាជាប្រេងលាបនៅក្នុងគម្ពីរវិសុទ្ធិមគ្គសីលានិទេសនឹងសម្ដែងដូចជាអ្នករតេះអញ្ចឹងបន្តក់ប្រេងនឹងកុំឲ្យវាលឺសូកុំឲ្យវាតឹងនឹងគឺដើម្បីគ្រាន់តែឲ្យទៅដល់ទិសដៅការបរិភោគនឹងអញ្ចឹងគ្រាន់តែដូចគេបន្តក់ប្រេងរតេះអញ្ចឹងគ្រាន់តែដើម្បីឲ្យទៅដល់ទិសដៅអត់មានយកការបរិភោគឆ្ងាញ់នឹងមកជាទិសដៅទេណាមានការសង្រួមវាចាជាសូដែលមិនលន់លើគឺរតេះនឹងទៅស្ងាត់តែមកតែមិនមែនលាន់សូងេតងាត់ងេតងាត់ទេតែសង្រួមវាចាសង្រួមវាចាគឺបានដីថាពាក្យសម្ដីយើងសង្រួមទៅអានឹងរតេះគឺថាទៅវាមិនឮសូទេណាវាមិនរខេរខាណាណានឹងហើយមានពាក្យពិតសច្ចវាចាជាអង្គនៃរដ្ឋដ៏បរិបូរណាពាក្យសម្ដីនឹងគឺធ្វើឲ្យរតេះនឹងមានអង្គសម្ភារៈគ្រប់គ្រាន់បរិបូរពេញលេញគ្រឿងប្រដាប់ស្អាតល្អទៅតែមកទាំងនេះណាមានការមិនញុះញង់ជាត្រណាប់ចិត្តល្អទៀតចិត្តល្អណាស់ការមិនញុះញង់គឺថានិយាយឲ្យមនុស្សទាំងឡាយសាមគ្គីគ្នាព្រមព្រៀងគ្នាណារតេះនឹងគឺថាចិត្តល្អណាកន្លែងដែលត្រូវតនឹងគឺថាចិត្តល្អកន្លែងណាដែលមានស្នៀតមានអីនឹងក៏ចិត្តល្អអញ្ចឹងទៅណាមានវាចាពីរោះជាអង្គនៃរដ្ឋមិនមានទោសគឺបានន័យថាកន្លែងណាក៏រលីងរលើប្រលងល្អដែរទាំងក្នុងអង្គនៃរតេះហ្នឹងដោយសារមានវាចាពីរោះដកខាត់យ៉ាងស្អាតមិនមែនយកឈើទាំងតាប់ទាំងតាប់ទៅធ្វើជារតេះជាទួរដ្ឋដាក់ឲ្យតែបានបរទេអានេះគឺថាស្អាតតាមក្បាច់ក្បូររចនាប្រព្រឹត្តទៅហ្នឹងនេះវាចាពីរោះទាំងណាគឺថាជាអង្គនៃរដ្ឋដែលមិនមានទោសគឺថារលីងមានការពលល្មមប្រមាណជាគ្រឿងចងណាស្គាល់ប្រមាណក្នុងការនិយាយ
មានចិត្តញញញញអត់មានសតិគ្រប់គ្រងពាក្យសម្ដីអីនោះទេទាំងអាហ្នឹងគឺជាមាននឹងអលោភៈជាគ្រឿងប្រដាប់រត់អានេះគ្រឿងអលង្ការគ្រឿងអលង្ការបំពាក់ដោយស្អីស្អីទៅដែលរតេះគេជាងការគេរចនាទៅដោយប្រាក់ដោយលំហិនដោយមាសដោយអីទៅទៀតទៅរាជរដ្ឋនោះប្រដាប់ដោយត្បូងដោយពេជ្រអីទៅក៏មានដែរអានឹងគឺទួសទ្ធានិងអលោភៈទៅណាហ្នឹងហើយតិចតែស្ដាប់ទៅទៅនឹកឃើញរាជរដ្ឋប្រអិនឬក៏ព្រះជាណានោះអតេះយើងនេះណាកាយនេះសំគាល់ថាជារដ្ឋយើងធ្វើកាយយើងនឹងឲ្យទៅជារតេះអញ្ចឹងណាមានសទ្ធានិងអលោភៈជាគ្រឿងប្រដាប់រដ្ឋមានការបន្ទន់បន្ទាបនិងអញ្ជលីកម្មនឹងជាទូស្គាល់ទូអតេះហ៎អាឈើពីរត្រួពីក្រោមណាណាហ្នឹងបន្ទន់បន្ទាបអញ្ជលីកម្មនឹងជាទូទាំងណាអាការដែលមានអបច្ចយណៈល្អណាអរតេះអត់ទូអត់បានទេនឹងយើទៅយើមិនកើតទេសំខាន់ណាសំខាន់តែទាំងអស់ហ្នឹងទាំងណាគាត់ថាខ្លះជាគ្រឿងប្រដាប់ជាគ្រឿងអលង្ការជាអីចឹងទៅដំបូលទៅអីទៅវាអាចទៅមុខបានសម្ដីអត់ដំបូលប៉ុន្តែវាមានទៀតទៅវាជាមលុកទៅប៉ុន្តែសំខាន់ណាទូកនេះណាគេរវោចនិវាតោចនេះគឺសំខាន់ណាស់ក្នុងជីវិតណាទាំងតម្លៃនៃជីវិតណាតម្លៃនៃមនុស្សថ្លៃជាងទ្រព្យណាយើងមានទ្រព្យច្រើនមែនប៉ុន្តែចៅម៉ើងទឹកថេមាននេះគឺខ្វះតម្លៃនៃជីវិតហើយគេមិនចូលចិត្តគេមិនរាប់រួលគេមិនរាប់អានណាគេមិនសរសើរគេមិនស្រឡាញ់គេនិយាយមិនល្អដោយប្រការផ្សេងផ្សេងយើងមានទ្រព្យទៅមានឋានៈមានយសទៅប៉ុន្តែវាមិនមានតម្លៃដល់ទៅថាអបច្ចយណៈនេះភាពដែលចេះបន្ទន់បន្ទាបចេះអញ្ញលីកម្មសំគួរនឹងជាអ្នកមានឋានៈសំគួរនឹងជាអ្នកមានតកូលមានបន្ទ្រាក់អីទៅទៀតទៅរឹងរឹតទៅល្អថែមទៅទៀតទៀតណារឹងរឹតដូចជាប្របាទនៃមរាចឹងណាព្រះបរមពុរិស័ទពពួកជួននឹងក្រំតែឃើញរាជរដ្ឋមេតលីទៅវត្តបមកថាអីរាជរដ្ឋនេះមកសម្រាប់អ្នកណាមានតណាទៀតព្រះជាយើងហើយព្រះអង្គទ្រង់ធំណាពួកបាជនឆ្លាញ់ព្រះជាទៀតណាអញ្ចឹងចឹងណាមានការមិនរឹងឆ្អឹងជាចន្ទោលរត់ជាចន្ទោលចន្ទោលអាឈើដែលគេធ្វើកោងបន្តពីក្បាលក្រពើអតេះទៅណាណាហ្នឹងចន្ទោលទៀតណាមានការមិនរឹងឆ្អឹងគឺយ៉ាងម៉េចមិនដឹងស្អិននឹងអាហ្នឹងវាទន់ខ្លួនដែរទាំងទន់ខ្លួនទាំងកាយវាចាក៏ពិរោះគួរឲ្យរីករាយហ្នឹងព្រះអត្តកថាបញ្ជាក់ដែរទាំងដល់អញ្ចឹងទៅរតេះវាស្អាតណាស់ចតូលនឹងទៅទៀតទៅងូចង់ឆ្លាក់ក្បាច់ថែមទៀតទៅវាល្អទាំងអាហ្នឹងអាការមិនរឹងស្អិនហ្នឹងវាអញ្ចឹងជាចន្ទោលល្អណាស់ទាំងក្នុងជីវិតណានាំមុខទៅហ្មងទាំងមានការសង្រួមសង្រួមភ្នែកជាជាចំណោះណាត់កាយហ្នឹងហើយមានសិលជាប្រត់ជ្រាមទៀតសង្រួមនេះសង្រួមអិនត្រីទាំង6នេះហើយមានសិលបាទសពបាទិកាមានសិល5រាល់ថ្ងៃហ្នឹងហ្នឹងអថាថាបញ្យលសិល5ហ្នឹងទៀតហើយនឹងការសង្រួមហ្នឹងអាហ្នឹងជាប្រត់ជ្រាមហ្នឹងទីគេចងប្រត់វាចងអាកន្លែងក្បាលក្រពើចងជាប់នឹងមកទូកហ្នឹងណាដឹងហើយដឹងអាកន្លែងហ្នឹងហើយប្រត់ជ្រាមកន្លែងហ្នឹងណាណាអាហ្នឹងការសម្រួមហើយនឹងសិលអត់មានការសម្រួមអត់សិល
មានអីអូសអតេះទៅចឹងគោអីសេះអីអូសចំណិមទៅវាអត់ជាប់អតេះផងបន្តតែមានអាក្រក់ឈ្រាមហ្នឹងណាអត់បានទេមានការមិនក្រោតជាការមិនសន្តោអាស្អីស្អីដែលវាជាប់ហើយហ្នឹងអត់សន្តោទេគឺមកពីអីមកអំពីវាមិនរលាក់ណាមិនរលាក់មិនក្រោតហ្នឹងគឺថារទេះទៅអត់រលាក់ហ្មងចឹងណាយើងចូលចិត្តជិះរទេះរលាក់ឬក៏ទៅផ្លូវស្មារដូចយើងជិះរថយន្តអីចឹងមកចំណន់ផ្លូវរលាក់ទៅបាត់ដំបងយ៉ាងម៉េចទៅណាទៅណីយ៉ាងម៉េចមកពីបាត់ដំបងមកមកថ្ងៃវត្តល្ងាចចេញពីព្រលឹមមកម៉ោង9យប់ទៅម្ដងកោសាត់ទៅជួបជាសំណាក់ចឹងហើយជាសំណាក់ហ្នឹងអាប្រគន់គេធ្វើពីលើចុះទៅក្រោមឲ្យរេតពេញផ្ទះនឹងឯងឲ្យឲ្យងោមត្រមអស់នយប់ព្រលឹមណាស់បានមកទៀតណាហើយតែមិនស្រួលនៅត្រឹមកងឆ្នាំទៀតទៀតហ្នឹងណាដល់ឥឡូវតែផ្លែត3ម៉ោងកន្លះស្រួលទៀតក្នុងពេញបាត់ដងស្វាយបង្គំព្រះសក្យមីចែកតៃតាមផ្លូវទៀតអានឹងវាតេតោងអញ្ចឹងបើយើងមិនក្រោតរតេះជីវិតយើងនឹងល្អណាស់ទៅផ្លូវរៀបស្មើទៀតណាមានសុចរិតធัวជាឆាត់សទៀតកុសលកម្មបត្តិ10ទៀតញោមមានឆាត់សមានខ្លោះបានមានស្វេតឆាត់សអីចឹងទៅណាមិនមែនជាបរិជាទេមិនមែនជាបុគ្គលអីអស្ចារទៅនោះទេក្រៃតែមានកុសលចរិតធัวទៀតនឹងគឺដូចជាអ្នកមានឆាត់សខ្លោះសបានទៅចឹងវាល្អក្នុងជីវិតទៀតណាមានពហុសច្ចៈជាខ្សែចន្ទោលចន្ទោលយើងយល់ហើយណាចន្ទោលដែលឈើមួយដោះចេញពីក្បាលក្រពើតោងទៅហ្នឹងប៉ុន្តែណាពហុសច្ចៈការចេះដឹងច្រើននេះជាខ្សែចន្ទោលគឺបានន័យថាគេចងខ្សែពីចន្ទោលហ្នឹងណាមកសັດណាមកនឹងកន្លោះមកនឹងកន្លោះសັດហ្នឹងឲ្យវាជាប់ឲ្យវាមកមួនល្អកុំឲ្យវាចេះតែកវីកវត្តក្បាលអានឹងខ្សែចន្ទោលទៀតគេចងអញ្ចឹងចងខ្សែពីចន្ទោលតាក់មកនឹងសត្វចងនឹងខ្សែកន្លោះណាហ្នឹងហើយថាណាខ្សែចន្ទោលណាហ្នឹងពហុសច្ចៈហ្នឹងគឺការចេះដឹងច្រើនហ្នឹងសម្រាប់ចងការប្រព្រឹត្តរបស់យើងហ្នឹងដែលត្រូវធ្វើដំណើររតីជីវិតយើងហ្នឹងគឺថាឲ្យបានល្អកុំឲ្យញាករេកវីកវត្តក្បាលហ្នឹងភ្នែកហ្នឹងអីហ្នឹងហ្នឹងគឺដោយសារយកការចេះដឹងហ្នឹងណានោះយើងស្ដាប់ច្រើនសិក្សាច្រើនចេះដឹងច្រើនទៅល្អណាមានចិត្តតាំងនៅនឹងនោះនឹងខឹងហ្នឹងជាអាសនៈណាអាសនៈដ៏វិចិត្រទៀតល្អណាតែតម្កល់ចិត្តនឹងនោះនេះចិត្តហ្នឹងនឹងនោះហ្នឹងជាអាសនៈណាណាមានការដឹងកាលដឹងកាលការពេលវេលាត្រូវឲ្យទានការពេលវេលាត្រូវរក្សាសីលការពេលវេលាត្រូវស្ដាប់ធម៌ការដឹងកាលនឹងជាឈើក្លឹមដល់វិចិត្រតែនេះមិនមែនធ្វើពីឈើស្រាយអីទេចឹងសិតតែក្លឹមដល់វិចិត្រទៅតែហ្មងណាឈើធ្វើពីរទេះហ្នឹងអាទេះខ្លះទៅឈើអត់ដល់ទេតែអាទេះនេះដើម្បីឲ្យបានទៅជាឈើក្លឹមល្អគឺការដឹងកាលចឹងនោះយើងច្រើនណាស់ណាអត់ខ្វះការអប់រំញាតិញោមឡប់ជើញទៅបន់ទៅទានអីតាមលោកគ្រូអីដឹងហើយចឹងកន្លែងខ្លះរៀបរយខ្លួនក្រាន់កន្លែងខ្លះអត់ទេ
ពុំឲ្យសំដែងធួកោកកោកចឹងហើគ្នាអាចារ្យអាចារ្យចឹងតែក្បែរមាត់ទ្វារក្បែរបង្អួចចឹងចឹងមិនដឹងជាគាត់គាត់យ៉ាងម៉េចវាអញ្ចឹងអាហ្នឹងវាអញ្ចឹងគ្រាន់តែគ្រាន់តែឆ្ងល់ថាមិនដឹងគាត់យ៉ាងម៉េចចឹងទៅតាមពេលដឹងហើយតែគាត់នឹងវាអញ្ចឹងណាណាខ្វះការអប់រំមកឬអត់អាហ្នឹងគេអត់ស្គាល់កាលចឹងអត់ស្គាល់កាលអត់តែហ្នឹងឈើស្រាយអត់មានក្លិនទេសំខាន់ណាស់ការស្ដាប់ធួនត្រូវយ៉ាងម៉េចមានការអីចាំបាច់ត្រូវនិយាយត្រូវអីក៏ខ្សឹបមែនទែនទេណានឹងបើយើងខានវាមិនបានតែយើងត្រូវតែរៀនលះបូជាប្រធោទាំងណាគាត់ការទៅទៀនការរក្សាសិលណាការស្ដាប់ធួការគោរពមាតាបិតាការស្អីស្អីគឺត្រូវស្គាល់ទាំងអស់អានឹងជាឈើក្លឹមដល់វិចិត្រមានសេចក្តីឃ្លាវខ្លាអង្អាចជាចន្ទុលចឹងសេចក្តីឃ្លាវខ្លាហ្នឹងគឺសូរភវង្សសូរភវង្សគឺថាឃ្លាវខ្លាមកពីអីមកពីខ្លួនឯងវាអត់មានកំហុសវាអត់មានបាបត្រូវបិទបាំងត្រូវលាក់លៀមគឺថាឃ្លាវខ្លាទៅតែម្ដងចឹងណាគឺជាអ្នកមានសទ្ធាជាអ្នកឲ្យទានជាម្ចាស់ទានជាទានអធិបតីជាអ្នកមានសិលធ្វើជាអាចារ្យគឺអាចារ្យមានសិលត្រឹមត្រូវល្អម្ល៉េះឃ្លាវខ្លាដឹកនាំលោកគេលោកតាសោតធោដឹកនាំធ្វើបន់ធ្វើទានមានអាវ៉ាទូលមានដល់លោកយាយលោកតាទៅក៏បានអាហ្នឹងឯសោរភវង្សអញ្ចឹងឃ្លាវខ្លាអញ្ចឹងម្ចាស់ទានសំដែងសន្ទរកថាជូនបន់កុសលដល់ភៀវដល់បងប្អូនអីហ្នឹងណាអ្នកឃ្លាវខ្លាហ្នឹងគឺជាអ្នកមានហិរិមានអត្តបៈនឹងជាចន្ទុលយ៉ាងរតែគេមានចន្ទុលដល់ពេលដោះគោអញ្ចឹងទៅមានចន្ទុលយកមកទុលណាមានការប្រព្រឹត្តបន្ទន់ខ្លួនជាខ្សែចឹងណាខ្សែក្នុងទីនេះគឺសម្រាប់ចងនិមចងនិមណាអូរតែណាគឺការបន្ទន់បន្ទាបក្នុងទីនេះគឺបានប្តីថាបន្ទន់បន្ទាបកាយស្ដាប់នៅអាវាតរបស់បណ្ឌិតណានឹងព្រះអត្ថកថាបញ្យលចឹងសូមឲ្យព្រះអង្គប្របាទអង្គតេនឹងបន្ទន់បន្ទាបស្ដាប់អាវាតរបស់អ្នកចេះដឹងជាសពរស់ពិតអាហ្នឹងដែលជាខ្សែហ្នឹងគឺចងចងកលែងផ្សេងផ្សេងហ្នឹងជាពិសេសគឺថាចងនិមឲ្យជាប់នឹងរតេះហ្នឹងណានឹងសម្រាប់អុសរតេះគឺកាយរបស់ព្រះអង្គនឹងទៅចឹងយើងយកការស្ដាប់យកការចេះដឹងនឹងសម្រាប់ដឹកនាំរតេះកាយយើងនេះណាវាចងឲ្យជាប់ចឹងណាមានការមិនមើលងាយជានិមដ៏ស្រាលណានឹងមិនមែនធ្ងន់ទេប៉ុន្តែជាឈើខ្លឹមល្អប៉ុន្តែក្នុងអត្តន័យមួយគឺថាជានិមដែលមានភាពពិចិត្រមួយគឺថាស្រាលចឹងណាជាស្រាលដាក់ពីលើសត្វហ្នឹងណានិមដ៏ស្រាលស្រាលដល់វិចិត្រណាមានចិត្តមិនរួញរាជាកំរាលដ៏ល្អវិចិត្រទៀតជាកំរាលក្រាលរត់រតេះហ្នឹងណារត់ហ្នឹងការមិនរួញរានៃចិត្តនេះការមិនរួញរាយ៉ាងម៉េចមិនរួញរាក្នុងការឲ្យទានមិនរួញរាក្នុងការរក្សាសិលមិនរួញរាក្នុងការប្រព្រឹត្តល្អហ្នឹងណានឹងជាកំរាដល់វិចិត្រទៀតសភាពនៃចិត្តដែលមិនរួញរាណាណាមិនរួញរាបល័យថានេះអលិណចិត្តសង្ខារោទៀតណាដែលចិត្តដែលមិនរួញរាហ្នឹងជានិស័យតនៈណាជាកំរាណាហ្នឹងហើយមានការ
សែបបុគ្គលដែលមានសេចក្តីចម្រើនសែបអ្នកដែលមានបញ្ញាណាចម្រើនទៅដោយបញ្ញានឹងឯងគឺជាគ្រឿងសម្រាប់កំចាត់បងនៅធូលីចឹងតែហ្នឹងបើទៅដីវាហុយវាប្រឡាក់ធូលីវាអត់ល្អទេចឹងតើតែទៅតាមផ្លូវដែលវាអត់មានធូលីហុយហ្នឹងបានវាល្អអញ្ចឹងដើម្បីរទេះយើងទៅកាន់ផ្លូវដែលអត់ធូលីហ្នឹងយ៉ាងម៉េចគឺត្រូវសែបជាមួយនឹងបុគ្គលដែលមានសេចក្តីចម្រើនដោយបញ្ញាសែបគប់រាប់រោគកល្យាណមិត្តជាមួយនឹងបុគ្គលដែលមានបញ្ញាកុំឲ្យទៅជាមួយនឹងអាចេលកៈគុណាជីវៈនោះនឹងមានការសែបបុគ្គលដែលចម្រើនដោយបញ្ញានឹងជាគ្រឿងកំចាត់បងនៅធូលីស្អាតសតិរបស់ព្រះអង្គជាអ្នកប្រាជ្ញសូមឲ្យព្រះអង្គជាអ្នកប្រាជ្ញទៅមានសតិទុកជាចំនួនចំនួនសតិនឹងជាគ្រឿងរំលឹកជាគ្រឿងដាស់តឿនណាណាមានស្មារតីហ្នឹងសម្រាប់ឲ្យពេលអណទេញរទេះទៅហ្នឹងគឺសម្រាប់ឲ្យរទេះយើងហ្នឹងទៅមុខមានព្យាយាមតម្មនឹងការប្រកបនឹងឯងជាខ្សែបណាជាពេហណៈនាំរទេះទៅហ្នឹងគឺសេចក្តីព្យាយាមទាំងណាដោយក្នុងកសិសូត្រព្រះអង្គសម្ដែងសេចក្តីព្យាយាមហ្នឹងគឺជាគោលនាំទៅនៅធុរៈណាណាមានសតិជាចំនួនទាំងចិត្តដែលទូមានល្អហើយរមែងទៅកាន់ផ្លូវដូចជារត់ដែលទៅកាន់ផ្លូវត្រង់ដោយសារសេះទាំងឡាយដែលនាយសារតីវឹកវើល្អហើយព្រោះសេចក្តីប្រាថ្នានឹងសេចក្តីលោភជាផ្លូវខុសឯការសម្រួមជាផ្លូវត្រង់ណាគឺសូមឲ្យព្រះអង្គនឹងទូមានចិត្តឲ្យល្អឡើងកាន់ផ្លូវត្រង់ផ្លូវដែលព្រះអង្គត្រូវទៅនឹងណាដោយសារអីដោយសារពីអណៈដោយសារសេះនេះដែលព្រះអង្គជាសារថីនឹងបានវឹកហាត់ល្អហើយសូមព្រះអង្គកុំឲ្យទៅផ្លូវខុសណាផ្លូវខុសនឹងស្អីគឺសេចក្តីប្រាថ្នាលាមកនេះបាបិឆានេះប្រាថ្នាអាក្រក់នេះណាហើយនឹងលោភៈនេះណាលោភៈហើយនឹងបាបិឆានេះលមោកលោភលន់ហើយនឹងប្រាថ្នាបាបនេះឃើញណាអិច្ឆាលោភោចៈកុំមគ្គោឃើញណាបានន័យថាអិច្ឆាប្រាថ្នាបាបហើយនឹងលោភៈនឹងអានឹងជាផ្លូវខុសផ្លូវអាក្រក់នឹងអញ្ចឹងកុំឲ្យព្រះអង្គទៅផ្លូវនឹងណាព្រះអង្គទៅនឹងគឺទៅផ្លូវត្រូវផ្លូវត្រង់ណាណាចិត្តដែលទូមានល្អហើយព្រះអង្គនឹងដែលជាសារថីដ៏ល្អហ្នឹងទៅផ្លូវត្រូវចឹងណាព្រោះសេចក្តីប្រាថ្នាណាប្រាថ្នាអាក្រក់ហើយនឹងលមោកលោភលន់នឹងជាផ្លូវខុសឯការសង្រួមជាផ្លូវត្រង់សូមឲ្យព្រះអង្គសង្រួមចាកការប្រាថ្នាបាបសង្រួមពីលោភៈហើយព្រះអង្គទៅផ្លូវត្រង់បើពិតព្រះរាជាការបរិទ្ធគឺកាយរបស់ព្រះអង្គស្ទុះទៅក្នុងរូបសម្លេងព្រិនរត់សំផស់តួបញ្ញាជាចំនួនអានេះឈ្មោះជាមួយគ្នានឹងសតិណាគេមានសតិមានបញ្ញាជាចំនួនសម្រាប់គោះឯខ្លួនព្រះអង្គជានាយសារថីក្នុងរត់នោះគឺបានដូចថាបើពិតព្រះបាទអង្គតេជាព្រះរាជាក្នុងមិថិលារដ្ឋកាយរបស់ព្រះអង្គនេះជារតេះជារតេះរតេះគឺកាយព្រះអង្គនេះស្ទុះទៅរករូបសម្លេងចិនរសសម្ផស្សជាកាមគុណណាដែលព្រះអង្គស្ទុះទៅរកហើយក្នុងការខ្សែខ្សោយនៅកាមគុណនេះសូមឲ្យព្រះអង្គមានសតិមានបញ្ញានឹងជាចំនួនសម្រាប់ចក្រសម្រាប់គោះនាំព្រះអង្គនឹងចេញពីកន្លែងនឹងមកចេញពីការខ្សែខ្សោយនៅកាមនឹងមក
ណាហើយព្រះអង្គហ្នឹងគឺជាសារថីនៅក្នុងរឿងហ្នឹងហើយនាំកាយព្រះអង្គទៅកន្លែងណាសម្រាប់តាមសេចក្តីប្រាថ្នារបស់ព្រះអង្គបបិទ្ធរាជាប្រសិនបើការប្រព្រឹត្តស្មើគុសលកម្មហ្នឹងនឹងសេចក្តីជាយាមដ៏មមដោយយានគឺកាយនោះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងក៏កើតមានសັດមិនទៅកាន់នរកជាដាច់ខាតគឺថាតោះសូមឲ្យព្រះអង្គទៅកាន់ទីដែលព្រះអង្គប្រាថ្នាទៅព្រោះព្រះអង្គជាសារថីព្រះអង្គបទៅខ្លួនឯងទៅណាព្រះអង្គបទៅខ្លួនឯងណាបបិទ្ធរាជាបើព្រះអង្គប្រព្រឹត្តស្មើហើយមានសេចក្តីជាយាមមមតំហើយយាននេះយានគឺកាយរបស់ព្រះអង្គនេះការបង្ហូរសេចក្តីប្រាថ្នាគ្រប់យ៉ាងក៏កើតមានគឺបានន័យថាគឺព្រះអង្គទៅតាមបំណងដែលព្រះអង្គប្រាថ្នានឹងយាងទៅណាទៅតាមសេចក្តីដែលព្រះអង្គពេញប្រតិនឹងទៅណាគឺព្រះអង្គបទៅដោយខ្លួនឯងព្រោះព្រះអង្គជាសារថីស្រាប់ហើយគឺព្រះអង្គមិនទៅនរកទេកាលណាបើព្រះអង្គជាសារថីបញ្ជាលើរទេះបនាំកាយព្រះអង្គហិចរទេះព្រះអង្គសិតតែអញ្ចឹងសិតតែមានកុសលធម៌នឹងជាគ្រឿងប្រដាប់ទាំងអស់អញ្ចឹងព្រះអង្គមិនទៅនរកជាដាច់ខាតព្រោះព្រះអង្គមិនចង់ទៅនរកស្រាប់ហើយព្រះអង្គមានទៅនរកអីណារួចទៅព្រះបរមពុរិស័ទនឹងក៏បានប្រទៀតក៏ប្រទៀនអវាទសូមព្រះអង្គកុំប្រមាទរួចទៅសរសើរនាងរុចាទៀតគឺជាធីតាល្អរបស់ព្រះអង្គណាហើយបានប្រដៅពពួកមហាជននឹងឲ្យខិតនៅក្នុងទៀនហើយសិល5ទៀតឲ្យខិតនៅក្នុងអំពើល្អរួចទៅក៏យាងទៅកាន់ព្រមលោកពេញទៅព្រះបរមពុរិស័ទព្រះនាមនរតៈកសបៈកោតនោះចំណែកព្រះបាទអង្គតេបានទទួលពាក្យដ៏ល្អពីសពរោះណាពីនាមរុចាដែលជាបុត្រីរបស់ខ្លួនដែលបានមកជាព្រះអានន្ទចឹងណាហើយបានទទួលពីព្រះបរមពុរិស័ទឧបមាឧបមៃយ៉ាងពីរោះនៅក្នុងរទេះជីវិតនេះចឹងពីរោះណាពាក្យទាំងអស់នេះញាតិញោមចាំទៅយកបីដកហ្នឹងគាត់យកមកទិញឲ្យចាំទៅទិញទាំងបល័យទៀតផងទៅគុណចាស់ចឹងបល័យណាគុណចាស់អាចសំដែងរឿយរឿយក្នុងពេលប្រទៀនសិលអីអីបានណាឲ្យសិលញាតិញោមឲ្យសូត្រណាមកគេថាពីគេថាសូត្រទាំងអស់ហ្នឹងទៅណាព្រះបរមសាស្តាព្រះអង្គទ្រង់សំដែងបញ្ជាក់ថាមិនមែនទឹកតែពេលនេះទេដែលតថាគតទូលមានឧរវេលកសបៈបាននោះតថាគតធ្លាប់ទូលមានឧរវេលកសបៈក្នុងកាលដែលព្រះអង្គជាប្របាទអង្គតេគ្រប់គ្រងនគរទេវតាក្នុងក្រុងមិថិលានោះរួចទៅបានព្រះអង្គទ្រង់បានប្រជុំនៅតែជាដកអលេតសេនាបតីគឺទេវតតសុនាមអាមាតគឺខត្តិជិវិជ័យអាមាត